ខ្ញុំបាទនឹងលើកយកមកជូនមួយម្ដងមួយម្ដងដែលចាប់ផ្ដើមពីមេតិការឿងមួយស្ដីអំពីអ្វីគឺនយោបាយដូច្នេះអ្វីដែលនឹងអត្ថាធិប្បាយជូនលោកអ្នកប្រុសស្រីកូនក្មួយជាទីស្រឡាញ់ជាទីរាប់អានគឺនឹងអត្ថាធិប្បាយស្ដីអំពីអ្វីគឺជានយោបាយណាអ្វីគឺជានយោបាយណាសួស្ដីម្ដងទៀតនេះគឺជាវេទិកា live ជាមួយ James Sock ដែលធ្វើនៅវេលាព្រឹកថ្ងៃអាទិត្យម៉ោង 9:32 នាទីត្រូវនឹងថ្ងៃទី4ខែមិនិនាឆ្នាំ2018មេតិការឿងដែលនឹងអត្ថាធិប្បាយនៅពេលនេះគឺអ្វីគឺជានយោបាយណាអ្វីគឺជានយោបាយនៅក្នុងសັບសន្តានាចំណោមខ្មែរចំណោមនានាជាតិតែងតែនឹកទៅដល់នយោបាយគឺនឹកទៅដល់ការបោកប្រាស់នឹកទៅដល់ការភូតកុហកនឹកទៅដល់រឿងខូចខូចដែលជាការពិតមិនដូច្នោះទេដូច្នេះលើកនេះខ្ញុំបាទនឹងលើកយកមកអធិប្បាយអំពីអ្វីគឺនយោបាយណាអ្វីគឺនយោបាយដើម្បីជូនលោកអ្នកជ្រាបដើម្បីជូនលោកអ្នកជ្រាបថានយោបាយនោះដូចម្ដេចខ្លះវាមិនបានសពគ្រប់ទេតែខ្ញុំបាទលើកយកណារឿងអ្វីគឺនយោបាយនេះដើម្បីមកជម្រាបបងប្អូនជនរួមជាតិកូនក្មួយជាទីគោរពរាប់អានឲ្យបានយល់មួយអន្លើឲ្យបានយល់មួយអន្លើដើម្បីបងប្អូនកូនក្មួយណាដែលចាប់អារម្មណ៍ចង់សិក្សានៅវិជ្ជានយោបាយដើម្បីបងប្អូនកូនក្មួយណាចង់សិក្សានៅវិជ្ជានយោបាយណាដែលការសិក្សានោះមាន2យ៉ាងមួយគឺការសិក្សាមុខវិជ្ជានយោបាយនៅសាលាមួយទៀតគឺសិក្សានៅសាលាហើយណានឹងដកពិសោធន៍ក្នុងឆាកនយោបាយដូច្នេះនៅក្នុងទីនេះខ្ញុំបាទនឹងលើកយកមកបាទសំនៀតតែងតែយល់ឃើញអញ្ចឹងតែវាមិនដូច្នោះទេនៅក្នុងអ្វីដែលខ្ញុំបាទនឹងលើកយកមកអត្ថាធិប្បាយស្រាយបំភ្លឺនេះនៅក្នុងមេតិការឿងថាអ្វីគឺជានយោបាយណាអ្វីគឺជានយោបាយដូច្នេះនយោបាយគឺជាសັບមួយដែលមាននិយមន័យច្រើនយ៉ាងនយោបាយគឺជាសັບមួយដែលមាននិយមន័យច្រើនយ៉ាងណាដូច្នេះអ្វីដែលខ្ញុំបាទលើកយកមកនិយាយអំពីនយោបាយគឺនិយាយអំពីការអនុវត្តឆ្លើយតបដោះស្រាយចាត់ចែងនៅកិច្ចការរបស់រដ្ឋការឆ្លើយតបដោះស្រាយចាត់ចែងលើកិច្ចការរបស់រដ្ឋតាំងពីថ្នាក់ជាតិរហូតដល់ថ្នាក់មូលដ្ឋានអញ្ចឹងអ្វីដែលលើកយកមកនិយាយនេះតែនៅក្នុងបរិបទមួយអំពីនយោបាយបាទមិនដូច្នោះទេចៃក្រីខ្ញុំនឹងជម្រាបជូនណាជាការពិតយើងតែងតែគិតឃើញអញ្ចឹងថាជាល្បិចកលអីចឹងតែអ្វីគឺនយោបាយនៅក្នុងនេតិនេះគឺនឹងអត្ថាធិប្បាយអំពីរបត់នយោបាយជាតិដល់នយោបាយមូលដ្ឋានណា របត់នយោបាយជាតិដល់ថ្នាក់មូលដ្ឋានអញ្ចឹងអ្វីគឺជានយោបាយនយោបាយចែកចេញជា2ក្រុមដើម្បីឲ្យឆាប់យល់គឺមួយមុខវិជ្ជានយោបាយដែលយើងរៀននៅសាលាហៅថា political science ណាហៅថាវិទ្យាសាស្ត្រនយោបាយឬយើងហៅថាវិជ្ជាសាស្ត្រនយោបាយនយោបាយមួយទៀតគឺក្រោយពីយើងរៀនមុខវិជ្ជានឹងហើយយើងយកមកអនុវត្តនឹងក៏ជានយោបាយអញ្ចឹងនយោបាយមាន2គឺនយោបាយ
chia vị chia nâng nội dung bài chia cá ăn à nội vật nhá nước nông địa tì này chúng bạn đừng lướt dọc màu ạt thà thì bài tai nội dung bài chiết đào thân nạn mù là than tập bản đồ tê nhá làm bài chập đàm chia cá chập đàm sần chẳng ở vấy cứ nội dung bài nội dung này khay nội dung bài nội dung này khay cứ cà kịch bị cha đàn á đọc sài chấm phố bánh nhà hà bà tê chết ná chấm phố bánh nhà hà bà tê chết đang bị thân nặng lỡ rồi hốt đó thân nặng cao nâng nị dây ai khlây ná nị dây ai khlây ná chăng vol vol tài kích chăng ọc chạy tê khá mùi trừ không bằng dôl xoay dôl ẩm bì ở vầy chìa nà dô bài chăng nà dô bài cứ chia cả chặt chay đọt sải nè nè à có vay cầm sát khnạ snai pari bà hải chia sát nửa ruột tê tơi ngày về phố cầm pu giải ni ở miền lai trường ruột tê bàn này bàn ta bàn ta bàn ta thưa kinh chắc kia này tự cầu ai tê nè châu mau cầm bằng riêng cầm sát đáp ở thưa đề khu các ba là biết này ni hai bàn cái thẹ họ ngày nè nè hay con trai ấy gọi miền đại cái thẹt thôi chú, bị pro ấy bị pro cái giai ấy đang thao, nè, mình cho ngài tới cho ngài, nè, cái nhé, không phân định gì, không phân bị vô, ai đặt, không phân bỏ sai chun, mà đó chơi lời, năng đời xa ấy đời xa ca pra sự thị sự đại phiệp khổ, ca pra sự thị sự đại phiệp khổ năng hai bàn khai tới chia cảnh che bạt trường kề. Kinh chế bạc chương kê giang mách bí bố dương ọt chế bà sở thị sở đại phiệp bà dương. Ná, an kinh chọc tu rực tu, an kinh chọc telephone, đài miền Facebook nâng an chê kê bán á. Mọc đó chê kê, nà, nâng chẳng. Nà, nâng chẳng rương này dô bài nâng không tin đi. Nà, mọc đó Paris ấy mục ả đầy nâng nô. Tất cả ạc nhìn về mình school Paris ấy viết. Vì chết ta đạc chmô chẳng tờ. À, nâng kè hạc mênh pil. Nà, anh ông hai đã bạt xà nó, mai những cái bạt xà, bạt block cháu này chọn, vấy cứ nội dung bài, nội dung này thì nó cứ nội dung ông pi robot này nội dung bài chết đó nội dung bài mù lật hàn, ô mình khắng đấy, bàn tay dương tới to vả, na na chai kĩ dương tới to vả, dương mấy có ao viêm màu, chẳng vốn về mà cho anh đây dương dương trẻ thôi đời, na cái vay cái ba dương dương trẻ thôi đời, hay cái mà chê dương dương thôi ấy kì chẳng đời. To là dương vật với khá nâng chẳng dương to và to su chẳng mà sao mình nhóm bạc lan từ miền American so mà nè sợi hên ao mà riêng cái đào khi nhóm bà đẹp đá khi nhóm lăng to ta là bạc mòl vì khơi dương ở dí vì hiện bà canh phụ sái vì ao mà riêng đầy cái đào khi nhóm lăng về to là ta khi nhóm bà đá nên ai ní mình mê nơi rùa nơi khi nông xuân xa tê nhóm đã lăng bà ơn chẳng á, xong bây giờ rốt nơi sọc kê của dương tòa và đảng này cứ chi chùm nói chẳng vẫn màu rương này dô bài này dô bài cứ chia vị thí đọc rái bà nhà hà vị thí đọc rái bà nhà hà vị thí chặt chanh vị thí chặt chanh nơi bà nhà hà rốt bọc bà tế chết tăng vì thân nạ chết là hốt đó thân nạ mù lợi thàn tăng vì lỡ đó cảm nông hai tha nội dung bài đúng chẳng nội dung bài nè nè nội dung bài cứ chia vị thị đọt sải nè nội dung bài cứ chia vị thị đọt sải đúng chẳng cái đọt sải dạng mạch nẹt đèn chia nẹt nội dung bài cái đọt sải dạng mạch khi ông lùm ắt chun là thế nè ô tia hò tha nhóm chia nẹt nội dung bài, bài nhà hà về cả làng tràn, ở thì họ đặt nhóm chia mê phùm ở thì họ nói nội dung nẹt nội dung bài thạ cầm, nè nhóm chia mê phùm chia nội dung bài thạ tiếp nơi nông mồ than, nội dung bài thạ tiếp nơi nông mồ than từ bồ mầm phật cứ ông Pia và Níu bằng cho bằng chỗ bà chúng ai xa mà chức nẹ phùm nâng
ចេះធ្វើការរួមគ្នាហៅថាក្រុមណាចេះណាធ្វើការរួមគ្នាណាអូខ្ញុំឮសូរប្រហែលជាមៃក្រូហ្វូនជិតពេកហ្នឹងណានៅនេះវាម្ដងតាំងច្រមុះម្ដងអីធម្មតាទេបើនៅនេះវាតិចបើយើងជានយោបាយថ្នាក់ភូមិគឺយើងចេះប្រមូលមនុស្សចេះបបួលមនុស្សដើម្បីឲ្យមនុស្សហ្នឹងធ្វើការជាក្រុមទៅលើកិច្ចការណាទៅលើកិច្ចការណាដែលជាផលប្រយោជន៍សម្រាប់ប្រើរួមគ្នាដូចជាបបួលណាដូចជាបបួលដូចជាបបួលមនុស្សឲ្យនៅក្នុងភូមិនឹងចេះលើកថ្នល់លើកថ្នល់ក្នុងភូមិដើម្បីយើងដើរហើរជិះកង់ជិះម៉ូតូបន្តិចបន្តួចបានបបួលមនុស្សជីកស្រះណាជីកស្រះដើម្បីស្ដុកទឹកសម្រាប់អ្នកភូមិប្រើប្រាស់បបួលមនុស្សឲ្យកសាងវត្តអារាមដើម្បីជាទីសេនាសនៈក្នុងការថ្វាយបង្គំព្រះជាដើមបបួលមនុស្សក្នុងភូមិកាត់ឆ្ការព្រៃនៅក្រៅភូមិឲ្យឆ្ងាយពីផ្ទះសំបែងខ្លាចលោភ្លើងព្រៃឆេះមកវាឆេះភូមិជាដើមបបួលមនុស្សឲ្យយកចិត្តទុកដាក់ដល់ការការពារភូមិស្រុកកូនចៅពេលមានសត្វអសេរពិសឬសត្វកាចសាហាវជាដើមពន្យល់និងណែនាំអំពីអនាម័យថ្នាក់ទាបដូចជាការជីកបង្គន់នៅឆ្ងាយពីផ្ទះកុំឲ្យជីកបង្គន់នៅរង្វះទឹកហូរប្រឡាយឬកុំប្រើបង្គន់នៅក្នុងព្រែកស្ទឹងដងអូរដែលធ្វើឲ្យបង្គន់នោះវាធ្វើឲ្យទឹកខ្វះអនាម័យបបួលមនុស្សឲ្យចេះឃ្លាំមើលណាបបួលមនុស្សឲ្យចេះឃ្លាំមើលណាបាទបបួលមនុស្សឲ្យចេះឃ្លាំមើលចេះដឹងថាមានចៅមានក្មួយមានមនុស្សអាក្រក់ចូលភូមិយ៉ាងណាយ៉ាងណាឲ្យដឹងកុំឲ្យបាត់របស់បាត់វត្ថុបង្កើតចំណុចដែលមានទឹកហើយស្រាច់នៅក្នុងភូមិដើម្បីនឹងការពារពេលមានភ្លើងអគិភ័យឆាបឆេះអាចនឹងដួសទឹកនឹងយកទៅបាចយកទៅស្រោចដើម្បីពន្លត់អគិភ័យជាដើមលក្ខនឹងឡាក់ណានឹងគឺជាកិច្ចការនយោបាយហើយការបបួលហើយការបបួលនោះទៅទៀតគឺមួយបើខ្ញុំជាមេភូមិខ្ញុំមានភារកិច្ច2ភារកិច្ច1ខ្ញុំជាតំណាងនៃរដ្ឋបាលមូលដ្ឋានជាតំណាងថ្នាក់ទាបបំផុតរបស់រដ្ឋាភិបាលរដ្ឋបាលមូលដ្ឋានប៉ុន្តែមួយទៀតខ្ញុំជាអ្នកបញ្ចុះបញ្ចូលណាខ្ញុំគឺជាអ្នកបញ្ចុះបញ្ចូលមិនទៅហៅថាបញ្ចុះបញ្ចូលគឺការនិយាយបបួលការលួងលោមការពន្យល់ឲ្យចែកចំណែកផលលាភគ្នាហើយនឹងចេះរួមរំគ្នាដើម្បីធ្វើការនឹងសិតតែជានយោបាយរបស់ភូមិតែទេណាចុះបើឃុំវិញបើឡើងដល់នយោបាយថ្នាក់ឃុំណានយោបាយថ្នាក់ឃុំមានច្រើនជាងហ្នឹងប៉ុន្តែមិនលំអិតដូចហ្នឹងទេឧទាហរណ៍គឺការមិនទៅហៅអ្នកនៅក្នុងឃុំនឹងធ្វើការទេគឺចេះចាត់ចែងប្រតិភូអំណាចប្រតិភូនៅគំនិតដើម្បីនឹងបបួលមេភូមិឲ្យចេះធ្វើការពីរយ៉ាងណាធ្វើការពីរយ៉ាងបើជាខ្ញុំជាមេឃុំវិញគឺឲ្យចេះធ្វើការពីរយ៉ាងមួយគឺឲ្យមេឃុំនឹងចេះធ្វើការតំណាងរដ្ឋបាលមូលដ្ឋានជាន់ទាបមានន័យថាកិច្ចការមេឃុំមេភូមិនឹងគេត្រូវធ្វើអីបបួលឲ្យចេះធ្វើបន្តមកទៀតគឺបបួលមេភូមិនឹងឲ្យចេះចងក្រងគ្នាជាក្រុមដើម្បីធ្វើផែនការធំដូចជាការលើកផ្លូវតភូមិនិងឃុំឲ្យជាប់គ្នាណាបង្កើតនៅលំហូរទឹកសាធារណៈឲ្យបានស្រោចស្រពស្រែចម្ការនិងប្រើប្រាស់ឆ្កាព្រៃដើម្បីកុំឲ្យសត្វសាហាវវានៅមករំខាននៅតាមផ្លូវនៃភូមិឋានខូចខាតដល់គ្រោះថ្នាក់សវត្ថិភាពរបស់អ្នកស្រុកអ្នកភូមិនិងបង្កើនឲ្យមានលັດតិភាព
ក្នុងការស្វែងរកដីធ្លីដែលមិនទាន់ដាំដុះឲ្យចេះដាំដុះបានបង្កបង្កើនគំនិតឲ្យអ្នកភូមិចេះរើសក្របពូជចេះរើសមុខដំណាំដែលអាចយកទៅលក់នៅក្នុងទីផ្សារនៅជិតជិតនិងឆ្ងាយបានបង្កើតនៅលទ្ធភាពខាងសេដ្ឋកិច្ចរៀបចំសាលាថ្នាក់ទេបដើម្បីបង្រៀនកុលបុត្រកុលធីតាកូនអ្នកស្រុកអ្នកភូមិនៅក្នុងឃុំហ្នឹងឲ្យចេះអក្សរណាបង្រៀនមនុស្សចាស់ឲ្យចេះអក្សរជាដើមលក្ខណឹងឡាក់ហើយនឹងបង្កើតនៅកម្មវិធីកសិដ្ឋានឬក៏កម្មវិធីសប្បកម្មពោលគឺនៅក្នុងមូលដ្ឋាននៃថ្នាក់ឃុំនេះទាល់តែមាននយោបាយសេដ្ឋកិច្ចដែលសេដ្ឋកិច្ចហ្នឹងអាចធ្វើឲ្យអ្នកនៅក្នុងភូមិហ្នឹងមិនសូវចំណាក់ស្រុកមិនសូវផ្លាស់ប្ដូរទីលំនៅហើយមានលទ្ធភាពនឹងបង្កបង្កើនផលឬកសាងសប្បកម្មដែលសប្បកម្មនោះយកទៅដែលសប្បកម្មនោះយកទៅប្រើប្រាស់ដើម្បីលក់ដូរក្នុងទីផ្សារបម្រើជីវភាពបបួលឲ្យចេះថែទាំសម្បត្តិសាធារណៈឲ្យចេះជួសជុលសម្បត្តិសាធារណៈតាមការចូលរួមនៃក្រុមបោះភូមិបបួលឲ្យចេះយល់អំពីទំនាក់ទំនងរវាងរដ្ឋបាលមូលដ្ឋានភូមិនិងរដ្ឋបាលមូលដ្ឋានឃុំណាកិច្ចការមាន2កិច្ចការ1គឺជាកិច្ចការដែលរាជការដាក់ចាត់តាំងមកគឺមុខតំណែងកិច្ចការ1គឺជាកិច្ចការបញ្ចុះបញ្ចូលតាមរបៀបកុងសង់សិសដែលការបញ្ចុះបញ្ចូលហ្នឹងគឺតែងតែធ្វើឲ្យប្រជាជននៅក្នុងឃុំនៅក្នុងភូមិហ្នឹងយល់ដឹងពីប្រយោជន៍របស់ខ្លួនអាហ្នឹងនយោបាយទេណាបាទដល់មកលើឃុំចូលដល់រចនាសម្ព័ន្ធស្រុកស្រុកគឺជាទីប្រជុំនៃឃុំដែលឃុំគឺជាទីប្រជុំនៃភូមិដូច្នេះស្រុកមានផែនការវែងឆ្ងាយដូចជាកិច្ចការតាក់ទងនឹងកិច្ចការ2យ៉ាងដដែលគឺមួយជាអភិបាលស្រុកឬក៏ជាគណៈកម្មាធិការស្រុកគឺជាតំណាងរដ្ឋបាលថ្នាក់ទាបជាន់ខ្ពស់ថ្នាក់ទាបប៉ុន្តែវាជាន់ខ្ពស់ពីពោះខាងក្រោមថ្នាក់ក្រោមក្រោមគឺភូមិថ្នាក់ក្រោមកណ្ដាលគឺឃុំថ្នាក់ក្រោមលើគឺស្រុកអញ្ចឹងស្រុកមានបរិវារច្រើនមានប្រជាជនច្រើនមានបណ្ដុំឃុំច្រើនអញ្ចឹងស្រុកមានមុខនេតិរាជការធំជាងមុនមុខនេតិរាជការហើយនឹងមានមុខនេតិនយោបាយដែលនយោបាយនេះតាក់ទងនឹងអ្វីហៅថាហេដ្ឋារចនាសម្ព័ន្ធហេដ្ឋារចនាសម្ព័ន្ធគឺផ្លូវគមនាគមន៍បន្តបណ្ដាញអគិសនីលទ្ធភាពនឹងបង្កើតប្រព័ន្ធធារាសាស្ត្របង្កើតប្រព័ន្ធទឹកស្អាតបង្កើតចរន្តដែលហៅថាសេវាកម្មថ្នាក់មូលដ្ឋានស្ដីអំពីណាហានិភ័យតាក់ទងនឹងការពន្លត់ភ្លើងតាក់ទងនឹងការរៀបចំនៅមណ្ឌលសុខភាពដើម្បីបម្រើកិច្ចការអាសន្នរបស់អ្នកនៅក្នុងស្រុកដែលជាពួកឃុំពួកភូមិនោះអញ្ចឹងក្រៅពីកិច្ចការដែលរាជការចាត់តាំងឲ្យហើយណាថ្នាក់ឃុំថ្នាក់ស្រុកនិងគណៈកម្មាធិការស្រុកនឹងត្រូវមានមតិយោបាយដោយមតិយោបាយនឹងត្រូវរៀបចំជានយោបាយដែលនយោបាយនឹងយកចិត្តទុកដាក់ជាងគេបំផុតលើហេដ្ឋារចនាសម្ព័ន្ធលើហេដ្ឋារចនាសម្ព័ន្ធពោលគឺផ្លូវគមនាគមន៍ពោលគឺប្រព័ន្ធទឹកប្រព័ន្ធចរន្តអគ្គិសនីលក្ខនឹងលក្ខបន្តមកទៀតយកចិត្តទុកដាក់នៅក្នុងនយោបាយសេវាកម្មសាធារណៈមានជាអាចសេវាកម្មសាធារណៈតាក់ទងនឹងគ្រោះថ្នាក់តាក់ទងនឹងសុខភាពជាដើមលក្ខនឹងលក្ខហើយនឹងយកចិត្តទុកដាក់បាទសប្តាហ៍គេហៅស្អីស្អីអញ្ចឹងណាទេណាគេហៅអញ្ចឹងប៉ុន្តែខ្ញុំនិយមប្រើពាក្យងាយឲ្យងាយយល់ពីព្រោះពាក្យថាក្រោមជាតិអីខ្ញុំដូចជាមិនសូវជឿប្រមាណនេះអ្ហ៎ទៅក្រោមជាតិអញ្ចឹងមាននៅនៅឋាននរកណាអញ្ចឹងបាទភាសាខ្មែរសប្តាហ៍នេះគេបង្កើតគួរឲ្យលំបាកណាថ្នាក់ក្រោមជាតិគឺនៅឋាននរកពីព្រោះចាប់ពីមនុស្សម្នាក់ចាប់ពីមនុស្សម្នាក់រហូតដល់មនុស្សមួយប្រទេសគឺជាតិ
មិនបានជានៅស្រុកខ្មែរគេបកកើតអាភិយធ្នាក់ក្រោមជ្រៀតហ្នឹងចំជាលងីលើមែនធ្នាក់ក្រោមជ្រៀតគឺឋាននរកខ្ញុំដឹងហើយថាគេបកកើតពាក្យហ្នឹងមកពីណាពីព្រោះខ្មែរសពថ្ងៃវាអត់យកខួរក្បាលទៅបកកើតទៅគិតទេវាយកពាក្យបរទេសមកបដូចធ្នាក់ក្រោមជ្រៀតហ្នឹងណាធ្នាក់ក្រោមជ្រៀតហ្នឹងគេចង់យកតាមពាក្យបរទេសថា sub national level ណាដល់អញ្ចឹងទៅខ្មែរយកពាក្យបរទេសយកមកប្រឡាត់ឲ្យទៅជាពាក្យខ្មែរប្រើទៅឆ្កងណាស់បងប្អូនឆ្កងមែនតើថ្នាក់ក្រោមជាតិគឺឋាននរកមិនចឹងពេលព្រោះមនុស្សម្នាក់រហូតដល់មនុស្សរាប់លានអ្នកគេហៅថាជាតិពីពលរដ្ឋខ្មែរប្រជាជនខ្មែរម្នាក់ដល់បណ្ដុំរាប់លានអ្នកវាជាជាតិអាថ្នាក់ក្រោមជាតិមានតែឋាននរកអញ្ចឹងបានថាពួកអាអ្នកបកកើតពាក្យនេះគឺចំជាមនុស្សកំជិលណាសំបីតែតួលេខក៏ដោយក៏វាអត់ចេះហៅត្រឹមត្រូវដែរសំបីតែនាយករដ្ឋមន្ត្រីក៏វាហាមាត់ឡើងវាប្រើលុយដុល្លារប្រទេសកម្ពុជាមានរូបិយវត្ថុប្រចាំប្រទេសហៅថារៀលរាជការខ្មែរហាមាត់ឡើងនិយាយដុល្លារតែយើងគួរខ្មាស់គេទេមានប្រទេសណាមានប្រទេសណាដែលគេនិយាយអំពីការចាយវាយឬការប្រើប្រាស់ធនធានហិរញ្ញវត្ថុគេប្រើលុយដុល្លារនោះប្រទេសហ្វីលីពីនគេប្រើបេសូប្រទេសថៃគេប្រើបាតប្រទេសយួនគេប្រើដុងប្រទេសចិនគេប្រើយួនប្រទេសនៅសហភាពអឺរ៉ុបគេប្រើអ៊ុយរ៉ូណាប្រទេសកូរ៉េគេប្រើវ៉ុនលើកលែងតែប្រទេសខ្មែរដែលមានប្រមុខរដ្ឋាភិបាលប្រឆាំងនឹងអាមេរិកប៉ុន្តែជិះអាចអាមេរិកអត់រួចនៅតែប្រើលុយដុល្លារហាមាត់ឡើងរាប់ចំនួនរាប់អត់ចាញ់ទេជាខ្មែររាប់អត់ចាញ់ទេជារៀលរាប់ចាញ់ជាដុល្លាររាល់ថ្ងៃប្រមុខរដ្ឋាភិបាលប្រប៉ោចនិយាយតែដុល្លារណាអាពាក្យថាក្រោមជាតិនឹងគឺជាពាក្យមួយដែលឆ្កងបំផុតវាមានតែក្រោមជាតិនឹងឋាននរកណាចាត់ទុកថាប្រជាជនដែលនៅថ្នាក់ក្រោមជាតិនឹងអាក្រោមជាតិនឹងគឺអានឹងជាលេនណាអានឹងជាលេនអានឹងតកៅអាចហ៎បានថាគ្រាន់តែពាក្យនឹងក៏មិនឲ្យតម្លៃដល់មនុស្សដែរអញ្ចឹងខ្ញុំអត់ហៅអញ្ចឹងទេខ្ញុំហៅថាជារដ្ឋាភិបាលថ្នាក់ក្រោមរដ្ឋបាលថ្នាក់ក្រោមគឺភូមិគេហៅថាក្រោមក្រោមក្នុងវាមាន3 level វាមានថ្នាក់ភូមិយើងហៅថ្នាក់ភូមិឬក៏ជាពាក្យបច្ចេកទេសថាថ្នាក់ក្រោមក្រោមបំផុតបន្ទាប់មកទៀតថ្នាក់កណ្ដាលគឺថ្នាក់រដ្ឋបាលឃុំសង្កាត់បន្ទាប់មកទៀតណារដ្ឋបាលដុល្លារជាអ្វីដុល្លារគឺជាឈ្មោះរូបិយវត្ថុរបស់សហរដ្ឋអាមេរិកមិនមែនជាឈ្មោះរូបិយវត្ថុរបស់ខ្មែរទេអានឹងអញ្ចឹងបន្ទាប់មកទៀតគឺស្រុកដូច្នេះរដ្ឋបាលស្រុកគឺជារដ្ឋាភិបាលក្រោមប៉ុន្តែថ្នាក់ជាន់លើណាដូច្នេះឈានទៅដល់នយោបាយនៃរដ្ឋបាលស្រុកគឺជាការដែលយើងរៀបចំយកចិត្តទុកដាក់អំពីនយោបាយកសាងហេដ្ឋារចនាសម្ព័ន្ធនយោបាយកសាងនៅសេវាកម្មសាធារណៈនឹងនយោបាយការបញ្ចេញបម្រើសេវាកម្មសាធារណៈជាដើមលក្ខនឹងលក្ខនឹងហៅថានយោបាយណានឹងហៅថានយោបាយតែនយោបាយអស់នឹងជានយោបាយរដ្ឋបាលឬក៏នេះជានយោបាយជាតិថ្នាក់ថ្នាក់ក្រោមណាបងប្អូនដល់លើថ្នាក់ស្រុកទៅចូលដល់រដ្ឋបាលថ្នាក់ខេត្តណារដ្ឋបាលថ្នាក់ខេត្តគឺជាបណ្ដុំនៃស្រុកដែលស្រុកបណ្ដុំនៃឃុំសង្កាត់ដែលឃុំសង្កាត់គឺជាបណ្ដុំនៃភូមិនៅក្នុងថ្នាក់ខេត្តគណៈអភិបាលខេត្តអភិបាលខេត្តយកចិត្តទុកដាក់នៅក្នុងនយោបាយទូលំទូលាយជាងស្រុកដែលនយោបាយនៅក្នុងខេត្តតាក់ទងដដែលទី1ហេដ្ឋារចនាសម្ព័ន្ធទី2អភិបាលកិច្ចល្អណែណែមកដល់ខេត្តនេះបើនៅស្រុកมันอาจប្រម៉ូតអភិបាលកិច្ចល្អបានធំទលាយទេអញ្ចឹងមកដល់ខេត្តហ្នឹងគឺណាណាមកដល់ខេត្តហ្នឹងណាមិនមែនទេដុល្លារមែនលុយទេណាក្មួយដុល្លារមែនលុយទេដុល្លារគឺជាឈ្មោះរូបិយវត្ថុក្មួយកុំច្រឡំណាក្មួយណារៀនឲ្យច្បាស់ដុល្លារគឺជាអសាធារណនាមនៃរូបិយវត្ថុសហរដ្ឋអាមេរិកមែនលុយឯងលុយគឺជាសាធារណៈនាមលុយគឺជាក្រដាស់ឬក៏ជាកាក់សម្រាប់ដោះដូរគ្នាជាតម្លៃហៅថាលុយណាដុល្លារគឺជាអសាធារណៈនាម
ឈ្មោះនៃរូបិយវត្ថុរបស់សហរដ្ឋអាមេរិកណាគេមានការយល់ដឹងខុសៗគ្នាអញ្ចឹងណាអរិញ្ញចឹងអញ្ចឹងនៅក្នុងខេត្តក៏នៅតែយកចិត្តទុកដាក់លើនយោបាយហេដ្ឋារចនាសម្ព័ន្ធផ្លូវគមនាគមន៍ខ្សែអគ្គិសនីប្រព័ន្ធបង្ហូរទឹកប្រព័ន្ធទឹកស្អាតលក្ខណៈប្រព័ន្ធធារាសាស្ត្រតកតងនឹងកសិកម្មលក្ខណៈនិងណាបន្តមកទៀតគឺការរៀបចំនៅអភិបាលកិច្ចល្អការរៀបចំនៅអភិបាលកិច្ចល្អឈលលើមូលដ្ឋាន2យ៉ាងមូលដ្ឋានទី1គឺការបបួលផ្សព្វផ្សាយណែនាំឲ្យមន្ត្រីរាជការនិងពលរដ្ឋប្រជាជនគោរពច្បាប់ពីរការគោរពច្បាប់តែម្យ៉ាងមិនគ្រប់គ្រាន់ទេក្នុងអភិបាលកិច្ចល្អគឺបបួលឲ្យមន្ត្រីរាជការនិងពលរដ្ឋប្រជាជនអនុវត្តច្បាប់អ្នកខ្លះគេច្រឡំថាការអនុវត្តច្បាប់នឹងតលតែតំណាងរាជការទើបអនុវត្តច្បាប់បានមែនទេច្បាប់មាន2យ៉ាងច្បាប់មួយគឺអនុវត្តដោយមន្ត្រីកញ្ញុំរាជការច្បាប់មួយចំនួនគឺអនុវត្តដោយពលរដ្ឋផ្ទាល់ព្រោះពលរដ្ឋជាម្ចាស់នៃអំណាចអ្វីត្បិតតែអង្គនីតិបញ្ញត្តិអង្គនីតិប្រតិបត្តិអង្គតុលាការសហការគ្នាក្នុងការអនុវត្តច្បាប់តែប្រជាពលរដ្ឋនិងប្រជាជនក៏អនុវត្តច្បាប់ដែរពាក្យថាអនុវត្តច្បាប់គឺធ្វើតាមច្បាប់និងចេះទៀមទាណាពាក្យថាអនុវត្តច្បាប់គឺធ្វើតាមច្បាប់នឹងចេះទៀមទាតវ៉ានៅពេលដែលច្បាប់នឹងវាអត់យុត្តិធម៌ណាអញ្ចឹងអភិបាលកិច្ចល្អនឹងតកតងរឿងអស់ហ្នឹងហើយខេត្តចាប់ដើមមាននយោបាយសេដ្ឋកិច្ចខេត្តដែលនយោបាយសេដ្ឋកិច្ចខេត្តគឺការបណ្ដុះបណ្ដាលថ្នាក់កសិកម្មសិប្បកម្មឲ្យឈានទៅរកឧស្សាហកម្មជាន់ទាបឬក៏ឧស្សាហកម្មខ្នាតតូចហើយខេត្តក៏ចាប់ផ្ដើមរៀបចំនៅនយោបាយពាណិជ្ជកម្មដែលចាប់ផ្ដើមពីការរៀបចំគណៈពាណិជ្ជកម្មខេត្តឬក៏ហៅថាក្រមពាណិជ្ជករខេត្តដែលគណៈដឹកនាំនិងអភិបាលខេត្តបបួលឲ្យសាជីវករទាំងឡាយពាណិជ្ជករទាំងឡាយចាប់ផ្ដើមបង្កើតនៅក្រមរបស់ខ្លួនដែលហៅថាក្រមពាណិជ្ជករឬក្រមសាជីវករដែលពាក្យទំនើបគេហៅថាសភាពាណិជ្ជកម្មអ្នករកស៊ីធ្វើការទាំងអស់គ្រប់ជាន់ថ្នាក់បង្កើតជាសមាគមតាមសាជីវកម្មរៀងៗខ្លួនឧទាហរណ៍សមាគមជាងដំដែកសមាគមអ្នកចំការពោតសមាគមអ្នកចំការដំណាំអញ្ចឹងទៅសមាគមកសិករសមាគមម៉ាស៊ីនកិនស្រូវសមាគមនីមួយៗហ្នឹងជាសមាគមឯកជនប៉ុន្តែខេត្តណែនាំជានយោបាយបង្កើតបានជាសមាគមហ្នឹងហើយសមាគមហ្នឹងក៏ចងក្រងគ្នាឲ្យទៅជាក្រុមមួយហៅថាសភាពាណិជ្ជករឬក៏សភាពាណិជ្ជកម្មដែលអង់គ្លេសហៅថា Chamber of Commerceនៅពេលនោះខេត្តត្រូវជួយគ្រប់គ្រងជួយណែនាំជួយផ្ដល់យោបល់ដើម្បីឲ្យសភាពាណិជ្ជកម្មឬក៏សភាពាណិជ្ជករនឹងបង្កើតបានទៅជាក្រុមស្វែងរកទីផ្សារបាទសមាគមចិញ្ចឹមសត្វពាហនៈសមាគមអីចឹងទៅបង្កើតនៅទីផ្សារដែលទីផ្សារហ្នឹងគឺរៀបចំបង្កើតនៅទីផ្សារក្នុងដែនខណ្ឌសីមានៃខេត្តនិងបង្កើតនៅទីផ្សារឆ្លងខេត្តទូទាំងប្រទេសបន្ទាប់មកទៀតសភាពាណិជ្ជកម្មនឹងទៅធ្វើការជាមួយនឹងសភាពាណិជ្ជកម្មថ្នាក់ជាតិដើម្បីស្វាស្វែងរកទីផ្សារឯបរទេសជិតខាងឬឯបរទេសឆ្ងាយឆ្ងាយណានេះគឺជានយោបាយដែលមាននៅក្នុងតួនាទីហើយនឹងក្រៅតួនាទីរបស់គណៈអភិបាលខេត្តអត់ទេណាអញ្ចឹង
អញ្ចឹងនៅក្នុងថ្នាក់នយោបាយខេត្តវាឈានទៅដល់ថ្នាក់សង្គមកិច្ចវាឈានទៅដល់ថ្នាក់សេដ្ឋកិច្ចវាឈានដល់ថ្នាក់ពាណិជ្ជកម្មវាឈានដល់ថ្នាក់អ្វីៗច្រើនមែនទែនដែលចិត្តប្រហែលនឹងថ្នាក់ជាតិក្រន្តែដែនខណ្ឌសីមាទីតាំងនៃកិច្ចការនឹងវានៅក្នុងដែនខណ្ឌសីមានៃខេត្តណាទន្ទឹមគ្នានឹងនិយាយអំពីនយោបាយខេត្តក៏វាចូលទៅដល់នយោបាយក្រុងឬក៏នយោបាយបុរីឬក៏នយោបាយតំបន់សេដ្ឋកិច្ចពិសេសក៏វាដូចគ្នាត្រូវមាននយោបាយរៀបចំដូចគ្នាដែលទាំងអស់នឹងហៅថានយោបាយអញ្ចឹងអ្វីគឺនយោបាយនៅក្នុងបរិបទនេះនយោបាយគឺការចាត់ចែងណានយោបាយគឺការចាត់ចែងពូនិយាយពីវិស័យចម្លាក់វិញទៅវប្បធម៌ខ្មែររស់ក្មួយវប្បធម៌ខ្មែររស់អត់មានបាយហូបណាវប្បធម៌ខ្មែរស្គមក្មួយជឿពូទៅកុំគិតឆោតដំបូងបំផុតគឺគិតពីការកសាងការរៀបចំរដ្ឋល្អការរៀបចំភូមិឋានល្អនិងការរៀបចំសេដ្ឋកិច្ចល្អបើវាមានសន្តានធ្នាប់អស់នឹងហើយវប្បធម៌សង្គមធម៌វាលូតលាស់ឲ្យក្មួយតែបើក្មួយគិតពីរឿងរូបចម្លាក់បើក្មួយអត់បាយឆៃណាស្រីល្អនៅក្នុងភូមិខ្លាយទៅជាសំផឹងបាត់ដោយសារតែអត់បាយឆៃណាវិចិត្រករខ្លាយទៅជាមនុស្សលក់គ្រឿងអនុស្សាវរីយ៍តាមចាំថ្នល់ពីព្រោះអីពីព្រោះអត់បាយឆៃក្មួយដូច្នេះនៅក្នុងនយោបាយគេអត់គិតតូចទេណាក្មួយនៅក្នុងនយោបាយគេគិតជាសមូហភាពគេគិតជារបៀបធំហើយអ្នកនយោបាយគេអត់ទៅធ្វើផ្ទាល់ដៃទេគេបង្កើតគំនិតដែលគំនិតហ្នឹងគេសរសេរចេញពីជាគោលនយោបាយហើយគោលនយោបាយហ្នឹងគេយកទៅអនុវត្តវាបានផលមកធំវាបានផលមកធំឧទាហរណ៍ថាខ្ញុំចង់ដោះស្រាយបញ្ហាទឹកសម្រាប់ដាំដំណាំខ្ញុំមិនមែនទៅនាំបងប្អូនជីកបន្លែខ្ញុំមិនមែននាំបងប្អូនទៅបូមទឹកដាក់ស្រែមិនទេខ្ញុំត្រូវគិតអំពីវិធាននយោបាយដោះស្រាយបញ្ហាទឹកដូចតទៅទី1បញ្ហាដោះស្រាយលើវិធីដោះស្រាយលើបញ្ហាទឹកជាបន្ទាន់បន្ទាន់យ៉ាងម៉េចនៅក្នុងតំបន់មួយដែលខ្ញុំទទួលខុសត្រូវហ្នឹងវាមានដីស្រែប្រាំងច្រើនប៉ុន្តែជួបប្រទះនឹងការរីងស្ងួតដែលស្រែប្រាំងហ្នឹងនឹងអាចអត់បានផលដោយសារវាកង្វះទឹកដូច្នេះជាអាសន្នខ្ញុំត្រូវបូមទឹកយកមកដាក់ប្រឡាយដើម្បីបង្ហូរទៅស្រោចស្រពស្រែប្រាំងនឹងគេហៅថាវិធានការនយោបាយបន្ទាន់ជាទូទៅវិធានការនយោបាយបន្ទាន់វាតែងតែចាយលុយច្រើនវាចាយលុយច្រើនហើយកាលណាចាយលុយថវិកាវាអត់មានគ្រប់ទេអញ្ចឹងត្រូវដោះស្រាយយ៉ាងម៉េចឲ្យរកថវិកាឲ្យបានដើម្បីនឹងរៀបចំកងអន្តរាគមទៅជួយបូមទឹកដាក់ស្រែប្រាំងរបស់ប្រជាកសិករដែលប្រជាកសិករត្រូវចេញលុយខ្លះរួមទាំងខេត្តត្រូវបរិច្ចាគឬក៏ស្រុកត្រូវបរិច្ចាគលុយខ្លះឬក៏ស្រុកតាងនាមណាតាងនាមជាអាជ្ញាធរមូលដ្ឋានថ្នាក់កណ្ដាលទៅយកកម្ចីដើម្បីយកកម្ចីមកបូកបញ្ចូលប៉ុន្តែត្រូវសញ្ញាកងត្រាជាមួយប្រជាកសិករថាប្រជាកសិករជួយបង់សងប្រាក់កម្ចីហ្នឹងដើម្បីយកម៉ាស៊ីនបូមទឹកដាក់ចាក់សាំងអីសពគ្រប់ដើម្បីយកមកស្រោចស្រពស្រែនឹងជានយោបាយបើប្រជាជនលោកអត់ព្រមលោកថាងប្រជាជនមាន10,000ហិកតាប៉ុន្តែនៅក្នុង10,000ហិកតាហ្នឹងមានប្រជាកសិករចំនួន5,000នាក់ដែល5,000នាក់ហ្នឹងមានមនុស្ស2,000នាក់អត់ចង់ខ្ចីលុយរត់ទេទុកស្រែឲ្យខូចអញ្ចឹងតើមនុស្ស3,000នាក់ទៀតដែលជាកសិករចង់បានស្រែរបស់ខ្លួនស្រោចស្រពទឹកហើយព្រមធ្វើកម្ចីតែត្រូវធ្វើម៉េចអញ្ចឹងខ្ញុំជាខេត្តជាស្រុកហ្នឹងជាអ្នកនយោបាយត្រូវបញ្ចុះបញ្ចូលបើបញ្ចុះបញ្ចូលមិនបានទេយើងត្រូវធ្វើអន្តរាគមន៍យ៉ាងម៉េចយើងមិនស្រោចស្រពស្រែអ្នកដែលមិនព្រមខ្ចីទេណាយើងបញ្ចុះបញ្ចូលថាខ្ចីទៅវាបានផលស្រូវវាជួយមកទូតលាត់សោយទៅអាចរួចខ្លួនអាចចំណេញប៉ុន្តែបើប្រជាជនមួយចំនួន2,000នាក់ក្នុងចំណោម5,000កសិករហ្នឹងរឹងរូសគេត្រូវតែធ្វើវិធីយ៉ាងណាដើម្បីស្រោចស្រពស្រែឲ្យមនុស្ស3,000ឲ្យបានកសិករ3,000នាក់ត្រូវទទួលការស្រោចស្រពស្រែប្រាំងរបស់គាត់ហើយកសិករ2,000នាក់ដែលរឹងរូសមិនព្រមទទួលការបញ្ចុះបញ្ចូលពីខេត្ត
trâu ắt bàn tật bàn tay mình đã tô tê môn nâng kê này giấy kỳ prai này vô bay đã bay mình cho mình trôi nè tạm bay mình cho mình trôi nâng nâng trong sông chìm riệp mình toàn bay đi khmui nơi hàng ông này từ màu đọc rực nhá chẳng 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 ông nâng hai chiên này vô bay sông chìm riệp á bạn bạn thoát mà tiệt ở lại lại anh ta đó này vô bay thân chiết này vô bay thân chiết cứ chiên này vô bay smoke man đây này vô bay ní trâu ca mà nu đại chiến nè căn cách ca này vô bài thân hạ chiến ấy chạy đăng nơi chùm này vị chia mùi chùm này vị chia nâng hai tha rọt tờ xa bọn bọn đại lưới vị chia rọt tờ xa rọt tờ xa cứ chia vị chia sắc xa ông phí bà nhà ha nâng ca chặt cháy cách ca rọt đại sọt ngay nâng kì hai tha political science ở đài tại nhóm mình phải tha chia vị chia xa vô bài đấy khiêm phải tha rọt tờ xa rất là sao cứ chia mục vị chia đại chặt trái đại đọt trái nè đại cỏ sáng nơi không rọt cứ chia mục vị chia đại đây ẩm pi cạch cà rọt đại nơi không đóng miến chán mục vị chia tội tội tiệt chẳng nẹ nỉ vô bài thân nạn triệt nâng trời miến ca che đăng mục vị chia mỗi hai tha rọt là sao nè rọt là sao mục vị chia rõ tờ xa cứ chỉ ca chặt chai anh khang này vô bài thân hạ chiết đại ca chặt chai này vô bài thân hạ chiết này nè để chặt chai những trời pra nhà buôn giảng pra nhà tìm mùi cứ chạy pra dân tờ ca đại miên sạp nơi không dân tờ ca này rõ tờ bào chiết dân tờ ca đại miên sạp mình này giảng mệnh xe và căn xa tê rãn mục cơ xuống một tí cả gia lai thôn thiên thạ vị ca để miền sáp để miền riệp chòm và chạm chân năm ấy ấy nâng nâng hệ thả ra chân nạ xâm phôn ra chân nạ xâm phôn để miền sáp lập bọt để miền sáp nâng trở miền bình nha chạy pra ở vía chạy pra ở vía chạy pra ở vía đòi xa mình mên tập pra ở tòa đáy thì cứ chạy bành chia chạy nai nôm chia này vô bài ở pra ở nâng bật nha rồi bọt nẹn vô bài nạ chết mùi cứ pra ở bọt thôn thiên để miền sáp bản tọa mà tiết cứ che miên bảy nhá lấy lộc tha sạch đây trời ca rồi bỏ chiết nâng việt trời ca tầm nào khỉ nhá việt trời ca tầm nào khỉ ba nhà ha chiết ba nhà ha mà rồi chấm pu hai việt ca lang tầm nào khỉ rồi đó việt bảo việt ca lang tầm nào khỉ nâng ta ba nhà ha để việt ca lang tầm nào khỉ nâng nè này vô bài chiết nâng trời đọc ra dạng mạch ở tì hò kiếm ao ở tì hò nó thế đó kiếm ao ở tì hò nhưng mà thì họ mới tu tăng bát tịch cam bồ chi, sắp tới nước nông khai nữa, khai đập nữa, khai đập bên đây đã chặt bị khai ôsu phe máu dương chặt đam, riết chấm sạp stu nữa, à dương thua sai chấm cá bị đầu phiền thẹt khai ôsu phe máu, hay mà đó khai đập sắp tới rèn mỏng rèn rèn khúc cái này rèn tu tăng bát tê đối với này đồng đọc sài phản ca thôn thiên tật đọc sài mình bàn nhé trong từ bồn tật đọc sài trong từ prà giang na còn mình ai chứ bị bồn bát tê từng mù lên về rèn đặt cho mỏng chẳng không thản nã chuyện này là vô bài thản nã chuyện dương đăng tha đồng đọc sài ba nhà ha tật sài sài đam bay được bỏ cả sự cam cho năm đấy cứ đùa lắm ai sợ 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 bàn tay mà chân luôn đấy chẳng cơ xuống sai tất cách thơ ca con cu chứ ba tha Paul sợ nâng thật lẽ cho nơi sợ đập bà màn thả mà phê phê rồi rồi có xám sợ phê rồi đại là nơi khăn ông chùm nóm xám sợ phê rồi nâng bà tế Campuchia lên miền lạc tập hiệp đặc có sợ chạy nhạc phá lực Paul có sợ khóa không cả cục cường đó cái vẻ rồi bảo phải chia chôn đọc mùi tới đọc buồn liền ạ không thể cảm chìa rất hai phía ba trời nẹ này vô bài phải chăm rất hai phía ba trời kết ông phí kể hai tha food substitution ta cái phí ông có sâu đại chìa political chụp bà tên nâng phiếp ràng xung quân ta bà tên cảm chìa miền nơi xa lô bột nơi xa sân đại
nâng đầm nam mà nụ phá na khá lại để ai dụng một bằng cục chia sẻ biên sẽ mẹp chia chôn đọc vào mùi đọc vào buồn lên nè nâng mùi mùi tiết nè nâng nông ca tinh sẻ biên đã tìm xa bò tê mình toàn lang thay trường hộp ta rọt ra chặt với thiên ca bạc na đàm bay nâng phẩm mô tinh sẻ biên bị bò tê chết ngay đàm bay dụng một cục cường bằng cục sẽ đây trời ca này sẻ biên khá nông bà tê cam phá chia chùm nuôn phá chia chôn đọc vào mùi đọc vào buồn lên nè cái kích nâng chứ cách ca nẹn dô bài mình cầm nít dô nẹn dô bài bưng từ lưu cơ xuống xài tờ cách từ lưu cơ xuống bên đích cam từ lưu nì dụ cơ than đặc nôm tùm nâng châu chỉ đam lạng lạng nâng bộ đẹp thơ sẽ thay tệ ai kể tê trời quân cu ai sạch môn nâng bà chê chôn chạp đam ọt bài kê mình chăm đôi bà chê chôn ọt bài hai kê dô ngô mà chọp tê chai tê anh nâng mình mê nẹn dô bài tê anh nâng kê hai thay bà chê bị thật bà chê bị thật cứ kê ọt chê thơ nè dô bài kê ọt chê krong túc kê ọt chê xoan nè than túc ẩm pi hà nè phê đê vè mặt đầu nha nẹn dô bài ọt thơ đê à tù lê nâng bàn tay nẹn dô bài chê kết nâng kò chê nè dô bài hai thay rọt tê xa đàm bây bằng cục biếng nha đối với hai ông co sợi để trời đặt tranh rót trời tranh này vô bài chặt về thiên là cá chia chia bản toàn khe khăn của mọi sợi ông co nâng đồng năm mà nụ pha để ai tục ban du đặt tranh về pro phep rèn ngột ni ai nâng thưa ai bị chia cho đập phẩm mùi để đập phẩm buồn lên nè chúa bật tê cào bị khai thnu khai mạc ra năm bản toa bị chia cho là hốt đau khai mê sa bản châu cắt bao liên hai châu năm bà chia chôn nâng nông bà tê nâng khóa biên đôi chân hai cứ bị khai đọt nê tớ rọt trời bằng khang chia bằng toàn mình aoi phá lít phá là nụ phá nâng đắc chanh tê tê hai dốt bọc đàm bây đồng con là nụ phá nâng hai nâng phá đài miên tàng ba man túc nâng nông đàn khăn giả man nê bà tê cam bà chia hai cửa xuông bên nê chạy cam đưa gò gần nê dụng cả than thật tôi mình túc hàng tinh châu rọt chặt chanh thạm vị ca à xoăn đàm bay tinh sẽ biên châu chìa bần toàn mà tiết rót thuê ca tệ tuông chìa mùi ông ca ông đã chết đội chìa ông ca giảm chìa chết kháng sẽ biên ai riêng chăm châu bần chun nè ai kể tê đàm bay mật thuê sẽ đầy xoăn đầy than vật bạc góp ẩm pi à nà quốc này ca khóa sẽ biên chìa bần toàn nơi không bà tê cam bà chìa hai cửa xuông rồi bà rót rồi chặt chay chìa bần toàn không ca thuê thầm nẹ tuông chìa mùi ông ca ông đã chết khang này biên ăn rạ chiết chia bần toàn đảm bay krong tục ở hai sách môn bờ tây đỏ tây nâng kê từ sông biên bị ăn rạ chiết máu dương về sông mình ban chẳng ca kết tục môn này cứ chỉ nẹn cầm nứt rồi bỏ nẹn vô bài nạ chiết cái kết chẳng nè cái kết chẳng nẹn vô bài hay nẹn na nẹn kết tì môi nẹn vô bài đam miên nẹn tì chia vô rằn trầy chia rọt mình trầy chia nẹn ai cái tê khang sai tất cả rứ con nẹn vô bài nơi không sự phê chia tâm năng riêng cái nạ tạm phải chăng rồi cái kết đây khi mình bên coi chăm bắt đầu thắng hôn sai tập bị ọt mai đó anh chấm nay nhai bị bỏ à hôn sai nâng về phơ men chẳng để cái nạp bạc bị chăng nâng là mình toàn ban can hôm nay thế vận tài từ pháp bị chia cho là khuôn nâng miền bình nhà ta thi miền coi chăm để chào thế bị bỏ bị chia cho ọt mai xí nơi khăn ông bao man khai hàng một tí à lấy đi khai đập đầu tiên họ đã lấy đi vùng khai đập kỳ kết tục môn pleem cái nạp bạc bị chăng bằng hai nơi sọ chăn tẹt chìm phù hợp tha bị ba nơi về tây chiết mình thắng anh mình can đoạt tha bị bán anh mình chia nội dụ đoạn tới anh mạch kết để chăm ơi à, hôn sai bị đua sân chăm anh lang từ thơ chăm anh đọc sai bài nhà phải chết anh nâng cái hai nẹt nội dụ bài thọc tiệt nẹt nội dụ bài đại tham ăn nội dụ việc kết thọc tiệt việc kết áo kia nữa là lô mà lê tới viên an lang thơ thông viên mình đã kết cu ấy tê anh nâng cái hai tham ăn nội dụ nẹt nội dụ bài kia mình men kết chẳng nghe nẹt nội dụ bài là ó cái kết chẳng ó chẳng ai bàn nơi sau làm đây trong ấy nâng cái tay anh ta áo à nẹt nội dụ bài phải trắng nó miên sầm lên cái hai thằng minority right cái áo nhẹ này vô bay đại việt chiêm mà tệ phiệt tích những cái miền cầm nứt cái nông ca đọc sai bài nhà hát để chiết phong đài hai anh nhẹ đẹp bán cho channel hai ấy nâng cửa rúp anh nhẹ phiệt tích hai anh nhẹ phiệt tích những chuối anh nhẹ phiệt tràn chuối kia vận tải nơi cái nông bờ tây cam với chiêm dương viền coi mưa to lập ngang phố thằng ở kia anh nâng men vô bay thì anh nâng cứ cầm nứt học tiếp là ba nhé chứ cầm nứt học tiếp cầm nứt cây và vắng cầm nứt chọ cả nhé tăng à nẹt căn cái cá rót nó có về chợ cá tăng à cái nạn bạc về trang nó có về chợ cá ăn miên cho chặt tục đại chìm búa này vô bãi xa thì là nạn tệ nè anh nó cứ chăng anh nó cứ chỉ chìm nói mũi là tệ thôi này vô bãi thì nạn chết để kiếm bạc chìm riệp chăng vừa mà mình ở vấy đã hai tha này vô bãi
cứ chia vị thi đọt sái bánh nhà hà chặt chảy bánh nhà hà tam vị thiên nây rạt tật sạc mên bao mên ấy tê cứ chặt chảy chẳng bất tỏ mà tiết cả chặt chảy nhiều bài viết mọc mà anh chè ô tìa hò thà nà ô tìa hò thà với mên mà nữ mà pram đọc liền nè bất tế cam với chia sạp tài cao sân kriêm สมรภูมิจับดามประโยชน์ในเปลนั่งจีบประจำทั้งไงมนุษย์รอบปอนเนี่ยจับดามแต่ตัวระบุได้ระบุมนุษย์รอบปอนเนี่ยนู่เมียนระบุสร้างระบุกันดาลระบุทุกคนใจดอนไอปิดพบโลกการสังเกตได้สรับได้อังติบิโอติกแอนติไบโอติกเวียกฝากขาดปฏิกรรมวิเชียนเมียนสมัติเพียบเตียบนะขนมการผลิตอองติบิโอติกดอยซาประเทศกัมพูชามันบานกึดทาคลวนตรายการอองติบิโอติกจราจังอะไรสังเครียมโลกเวกาไทยประเทศดอตเตอร์ดอตเตอร์กิตรายการเคแข่งตกในทนามอองติบิโอติกดำไปดำไปปราปราจมพัวเนตเดอร์บัวในขนมประเทศเกี่ยวกับชิบังได้ประเทศกัมพูชาเมียนจำนวนอองติบิโอติกติดบ้าเนตนโยบายปราประชาชนท่าหนึ่งเอาเนี่ยระบบประเภทหน้าแต่ตัวอองติบิโอติกหนึ่งเนี่ยระบบประเภทหน้าอัดเอาปัจจัยปรัดปัจจัยชนหนึ่งขังหนึ่งเนี่ยล้างขังถ้าวิจัยอำเภอรัสยาขนมพลอยจัดฉันเนี่ยโยบายเกตรเจบังการในวิทยานโยบายได้เกี่ยวกับปรัดปัจจัยชนไอ้ดังเดอดีหอทาขนมมาปอนเนี่ยเนี่ยระบัวมาทั้งไงเวียนเนี่ยระบัวใบรอยเนี่ยได้ระบัวทุ่งเหม็นเต้นบาปลาองติบิโอติกเตอร์อาจุยบานปนตายกาจุยนั่งสังคมแต่สามสับหรือสายสับเพรอยกิมีนวิเทียนนโยบายกิมวยเจียสมงัดกิมันปลาองติบิโอติกจมพัวเนี่ยระบัวนั่งเต้นปูคือกิเอาเนี่ยระบัวนั่งสลับไปโปรการปลาองติบิโอติกจมพัวเนี่ยระบบทงนได้เจ็ดสลับนั่งให้สักได้สังคมนั่งไปเตี๊ยเป็ดกาปลาองติบิโอติกนั่งไปขาดไปพบบายกองติบิโอติกในเมียนดังบามันแต่สำหรับเลยเนี่ยจมือนั่งนะนะนะก็ทางบาสนาเชียยกองติบิโอติกตุกตุปลาปลาไปเพียบาจมพุกเนี่ยจมือนั่งเนี่ยจมื้อนั่งเพจานั่งสลับอองติบิโอติกนั่งคาดให้เนี่ยจมื้อได้สราเจียงนั่งอาจนั่งสลับโดยคว้าอองติบิโอติกช่างเนี่ยนโยบายเกิดใจรุมเล็กอย่างไม่เอาเต้าเชี่ยนโยบายโครงการปราตราอองติบิโอติกบาดโยนติกต่อนั่งนะเดี๋ยนะนี่คือจะเพียบสมกสมานในเนี่ยนโยบายประต่อมาเตี้ยนเปิลเดี๋ยวเนี่ยนโยบายโฆษณาบอชนาวเนี่ยนโยบายแตงซอนระยะเรื่องมาจำนวนเนี่ยนโยบายแต่งสันนิยาเรื่องมาจำนวนจำพวกประชีพรัฐได้หนึ่งบอชนาวอ่ายนะปนท้ายกาสันนิยานั่งในเป็นเนี่ยนโยบายบานชเนชนาวหายหายเนี่ยนโยบายจับรามตัวตัวมุกเนตีเนี่ยนโยบายมันอายหนึ่งดมรื้อจัดหรือบอเนี่ยบอชนาวบานตั้งอ่อนเองช่างเนี่ยนโยบายเติร์กบังการในวิจิมวยหาทากาชิรุเรออาติเพียบโดยสมกอลท่าเตร์ช่วยดอลไปชลายตบแต่ดอลไปเชียร์ได้บอชนาวอ้ายไปเชียร์ชนได้บอชนาวอ้ายไปเชียร์ประดับบอชนาวอ้ายนั้นนามุนให้นั่งปัญญาเปลเลยจุ่มปุ๊บไปเชียร์ประดับน้าปัญไตเตร์ลวงจัดระเบียบใหม่ดำใบกับอ้ายเมียนกาเคาะจัดขนมพลายนโยบายนี่คือเชียร์วิเชียร์มวยหาท่าการทัวร์การเชียร์เรื่องในอาติเพียบอันนั้นก็เชียร์จุ่มไหนมวยในรัฐศาสตร์ระเบียบนโยบายนะจังเนี่ยนโยบายเปิลกิสันนิยาเกตังจะมีกำหนดให้บอกเกิดตกถ้าตากาสันนิยาคละทเวบานเพลมหรือก็สันนิยาคละทเวบานเปิลกร้อยหรือก็สันนิยาคละดำใบลวงจัดให้นังเกดอกโดเปิลกร้อยปีพรุ่งกี้มันอาจผมเป็นจัดไปเชื่อประวัติแบบบอชนาวไอเกกรุบสลักต่างอ๋อเด้เนี่ยนโยบายมีแต่มันเนี่ยจำนายไปเชื่อประวัตินั่งไปมีนจ้าเนี่ยจังเกมันอาจนั่งบ่มปิ้งบ่มนอง
ឯកតបុគ្គលនឹងបានគ្រប់គ្នាទេគេត្រូវប្រើមុខវិជ្ជាមួយហៅថាជំរើសអតិភិបនៅបងប្អូននឹងលោកតូនីប្លែដែលជាអតីតនាយករដ្ឋមន្ត្រីប្រទេសអង់គ្លេសគាត់បាននិយាយបញ្យលពួកនិស្សិតចិនពេលគាត់ធ្វើទស្សនកិច្ចនៅប្រទេសចិនពួកបណ្ឌិតពួករដ្ឋបណ្ឌិតចិនសួរគាត់គាត់ឆ្លើយអញ្ចឹងក្បួនរដ្ឋសាស្ត្រហ្នឹងវាជាទេពកោសលដ៏សំខាន់របស់អ្នកនយោបាយតែអ្នកនយោបាយនេះទាមទារឲ្យមានចំណេះដឹងនិងបទពិសោធន៍ហើយនឹងបញ្ញាវៀងវៃដើម្បីដោះស្រាយបញ្ហារបស់ប្រទេសជាតិបានណាលោកអ្នកនេះគឺជាសេចក្តីអធិប្បាយអំពីអ្វីគឺនយោបាយនយោបាយវាអញ្ចឹងដល់អញ្ចឹងទៅអ្នកនយោបាយខ្មែរដែលអត់រៀនសូត្រចេះដឹងហើយដែលអត់ស្វាហាប់ក្នុងរឿងដោះស្រាយបញ្ហាប្រទេសជាតិគាត់ថាបើសិនជាប្រើទេពកោសលនឹងពិបាកណាដោយយល់ឃើញថាប្រជាជនខ្មែរជាប្រជាជនល្ងង់ខ្លៅអ្នកនយោបាយខ្មែរភាគច្រើនប្រើវិធីមួយដែលងាយស្រួលជាងគេប្រជាភិថុតគឺការយកអ្វីទៅលួងចិត្តដើម្បីបោកប្រាស់ប្រជាជនបានជាសប្តាហ៍នេះយើងឃើញអ្នកនយោបាយនឹងមិនដែលបានអ្នកនយោបាយណាមកបំរើសេចក្តីត្រូវការយើងឲ្យទៀងទាត់ទេពីព្រោះអ្នកនយោបាយគេជឿលើវិធីប្រជាភិថុតណាលោកណាគេជឿលើប្រជាភិថុតអ្នកនយោបាយណាក៏ដោយអ្នកនយោបាយកាន់អំណាចក៏ដោយអ្នកនយោបាយប្រឆាំងក៏ដោយគេជឿលើប្រជាភិថុតពីព្រោះប្រជាភិថុតជាវិធីសាមញ្ញសម្រាប់មនុស្សល្ងង់ប្រើសម្ដេចចៃនោះគាត់ប្រើប្រជាភិថុតពីព្រោះគាត់អត់ចង់ឈឺក្បាលគាត់ថាកពុជខ្មែរថោកតែអញ្ចឹងណាតែអញស្ដាច់ឯងលើកដៃសាពះហើយអញ្ចឹងអញបោះកណាត់ពីក្បាលហោះទៅអញហៅទៅកូនចៅអញ្ចឹងទៅខ្មែរស្រឡាញ់អញហើយដូចនេះអញមិនចាំបាច់ចាត់ចែងពេកទេណាអញមិនចាត់ចែងពេកទេលោកហ៊ុនសែនអញ្ចឹងគាត់ថារឿងសំខាន់ណាហៅកម្មកកម្មការនីមកស៊ីបាយនៅកោះពេជ្រទៅចាយស្រោមសបុតទៅធ្វើផ្ទះទេវតាចាយឲ្យទៅយកលុយរត់ទៅចាយឲ្យថាឲ្យកដោប្រជាជនក៏បានដែរណាពីពលប្រជាជនខ្មែរល្ងង់ដូចតែគាត់អញ្ចឹងកុំនោមអាចឲ្យប្រជាជនខ្មែរឆ្លាតក្នុងអភិបាលកិច្ចល្អក្នុងនយោបាយល្អតើប្រជាជនឆ្លាតទៅអញហ៊ុនសែនលែងបានធ្វើនាយករដ្ឋមន្ត្រីអញ្ចឹងគាត់ប្រើវិធីប្រជាភិថុតអានឹងមួយទៅសំរងស៊ីថាអញមកវិស័យបរាញរៀនចេះដឹងបើបង្រៀនខ្មែរឲ្យចេះហ្នឹងអាចំណេះចេះដឹងអញវាអត់សូវប្រកែទេអញត្រឹមតែអនុបណ្ឌិតអញ្ចឹងបើបង្រៀនខ្មែរឲ្យចេះដឹងដល់បណ្ឌិតថ្ងៃណាមួយគេឈប់បោះឆ្នោតទៅអញអញ្ចឹងអញត្រូវតែនិយាយឡែកោះត្រល់គឺជារបស់ខ្មែរឡែខ្ចប់ផ្កាស្នោយកដឹកយកលោកស្រុកអាមេរិកកាំងជួយយើងឡែណាណាហ៊ុនសែនក្បត់ជាតិឡែអញនិយាយចង់និយាយឡើងទៅកសែតតាមថតអញទៅមានពួកអ្នកសារព័ត៌មានមន់អត់ក្បាលខ្លះដើរតាមអញទៅថតអញទៅប្រជាជនអ្នកក្រោមមើលឃើញគេថតអញច្រើនគេចុះកសែតអញច្រើនអញទៅជាមនុស្សល្បីពួកអ្នកស្រែពួកអាលងងខ្លៅហ្នឹងអញបោកបានដូច្នេះហើយរៀងស៊ីធ្វើប្រជាប្រឆាំងមួយថាខ្លួនជាប្រជាធិបតេយ្យអញ្ចឹងឡែទៅជួនកាលថាទៅជួបនៅកន្លែងណាទៅជួបអីអង្គការអន្តរជាតិអីជួនកាលអត់មានចូលជួបគេទៅឈរមុខអា building ហ្នឹងហើយថតនៅសន្លឹកយកមកដាក់នៅក្នុង Facebook ទៅឡែទៅពីព្រោះអីពីព្រោះនឹកឃើញថាប្រជាជនខ្មែរនឹងល្ងងអញ្ចឹងអត់បាច់ធ្វើនយោបាយខំទេណាដូចជាថ្ងៃនេះអញ្ចឹងនៅក្នុង Facebook របស់សំរងស៊ីប្រទេសជាតិកំពុងតែធ្ងន់ធ្ងរគណៈបកកណ្ដាណាចគេមលាយសំរងស៊ីនៅមានពេលដើមមើលឡានតំណាងណាពីព្រោះអីអាហ្នឹងសំរងស៊ីខំធ្វើការឯងខំធ្វើការខ្មោចអញ្ចឹងបានពួកអាមន់អត់ក្បាលតែតាមរងស៊ីនឹងភ្លើចោលស្រុកអាណាគេដែររើសមេដឹកនាំដែលយកពេលវេលាកំពុងមានអាសន្ននឹងណាក៏ពេលវេលាកំពុងមានអាសន្ននឹងទៅកំសាន្តបងប្អូនដែលឃើញខ្ញុំអង្គុយផឹកស្រាដាក់នៅក្នុង Facebook ពេលដែលខ្មែរមានបញ្ហានេះខ្ញុំមិនមែនអ្នកនយោបាយផងប៉ុន្តែជាការទៅរួមច្រៀងរួមរែកអីដាក់នៅក្នុង Facebook ឲ្យបងប្អូនឃើញច្រើនពេកបង្ហាញឲ្យឃើញថាខ្ញុំអត់សូវយកចិត្តទុកដាក់អំពីទុកកង្វល់របស់ប្រជាជនជាបងប្អូនខ្ញុំទេនឹងខ្ញុំមិនមែនអ្នកនយោបាយផងខ្ញុំត្រូវមានមែនទេខ្ញុំត្រូវមានមែនខ្ញុំត្រូវមានអរិយាប័ត្របង្ហាញពីការចូលរួមយកចិត្តទុកដាក់អំពីទុកសោកកង្វល់របស់ប្រជាជនខ្មែរខ្ញុំមិនមែនអ្នកនយោបាយផង
ហើយជួយអានយោបាយមានពេលទៅដើរលេងថតរូបមានលេងទៅលោកទឹកឡើងដើមថ្នោតប្រទេសជាតិកំពុងតែវេទនាប៉ុណ្ណឹងហើយវាខំប្រឹងនិយាយថាវាចាញ់សារមួយមកថាប្រទេសជាតិបន្តិចតែលាយអស់ហើយហើយបាទលាយអស់ហើយមិនក៏រាំងស៊ីនទំនេរចាំបានមែនមិនក៏ទំនេរចាំបានមែនថាហ៊ុនសែនទៅវាថាប្រទេសជាតិសុខសាន្តណាហ៊ុនសែនធ្វើថាប្រទេសជាតិសុខសាន្តត្រូវទៅថតសែលហ្វីជាមួយនឹងកម្មកកម្មការនេះបានអញ្ចឹងអ្នកនយោបាយវាអ្នកនយោបាយយើងត្រូវដឹងយើងមើលកញ្ញៅអ្នកនយោបាយយើងដឹងណាអានឹងជាអានឹងហើយបានជាខ្ញុំលើកប្រធានបទនៅក្នុងថ្ងៃនេះដែលហៅថាអ្វីគឺនយោបាយណាលោកអ្នកអ្វីគឺនយោបាយអញ្ចឹងនយោបាយគឺជាវិធីដោះស្រាយជាវិធីចាត់ចែងចំពោះបញ្ហាណាដែលមានរយៈពេលចំពោះមុខរយៈពេលកណ្ដាលនិងរយៈពេលអង្វែងទៅមុខនឹងអញ្ចឹងយើងដែលជាប្រជាជននឹងខ្ញុំបានណា That is why Donald Trump has criticized Barack Obama វាអញ្ចឹងធម្មតាទេ Donald Trump វាមានពេលឈប់មានពេលអីដែរវាមានឈប់ដែរប៉ុន្តែអាចចំនួនឈប់របស់វាវាមិនញឹកញាប់ដូចលោក Obama អញ្ចឹងគេតបថាអញ្ចឹងរបៀបប្រធានាធិបតីសហរដ្ឋអាមេរិកមិនងាយចូលដេកទេណាហើយក្រោកពីព្រលឹមណាមិនដេកទៅមុខទេណាកុំច្រឡំណាហើយចំណាំមើលនយោបាយប្រធានាធិបតីសហរដ្ឋអាមេរិកតាចូលកាន់តួនាទី2អាណត្តិចេញមកសក់ឡើងស្កូវមិនបានសក់ឡើងស្កូវធ្វើការយ៉ាប់ណាធ្វើការយ៉ាប់ណាធ្វើការយ៉ាប់មិនមែនលេងសើចទេណាណាអានឹងចឹងណាអញ្ចឹងអ្វីដែលលើកយកមកអធិប្បាយនៅក្នុងទីនេះនៅក្នុងប្រធានបទមួយនៅក្នុងមេតិកាមួយដែលមានឈ្មោះថាអ្វីគឺនយោបាយនឹងវាអញ្ចឹងបងប្អូននយោបាយគឺជាវិធីនៃការដោះស្រាយនៃការចាត់ចែងបញ្ហាណាអានឹងអញ្ចឹងណាហូបទឹកមួយសិនចាំហូបទឹកមានទឹកណាស់មួយថាពូហត់ឲ្យពូហូបទឹកមួយសិនណែទឹកនៅសហរដ្ឋអាមេរិកប្រធានាធិបតីតពីអាណត្តិនេះមុខឡើងស្គមក្បាលឡើងស្កូវអស់ព្រោះកិច្ចការលំបាកណាស់ប្រេសឈុងធំបាទតោះថ្ងៃដែលយើងត្រូវយល់អំពីអ្វីគឺនយោបាយហើយយើងតាមដានយើងយល់ឲ្យច្បាស់អំពីចរិតរបស់អ្នកនយោបាយខ្មែរណាឥឡូវនេះខ្ញុំជេមសុកបានចេញមុខនិយាយនៅក្នុង Facebook ខ្ញុំចង់ឲ្យលោកអ្នកស្រាវជ្រាវរមើតើជេមសុកនឹងមានទៅរំនៅក្នុងពិធីនយោបាយទេកាលលោកអ្នករកឃើញបានរូបថតមួយស្លឹកអីយកមកបង្ហាញខ្ញុំផងបើតាមខ្ញុំចាំនៅក្នុងការចងចាំរបស់ខ្ញុំអត់ដែលបានទៅរំក្នុងពិធីនយោបាយណាមួយទេខ្ញុំមិនដែលបានទៅជួបអ្នកនយោបាយហើយរំច្រៀងជាមួយគេអត់ខ្ញុំមិនមែនជាអ្នកនយោបាយមិនមែនជាអ្នកស្នេហាជាតិទេខ្ញុំមនុស្សសម្ពឹករស់ស៊ីឬកំប៉ុងតើបងប្អូនមានដែរឃើញខ្ញុំទៅប្រជុំនយោបាយជាមួយនឹងមេដឹកនាំលោកធំណាមួយហើយបានរំគេមកបាត់នេះបើមានជួយប្រាប់ខ្ញុំផងក្លាយលោកខ្ញុំភ្លេចសូមបីតែខ្ញុំមិនមែនជាអ្នកនយោបាយផងជាអ្នករើសកំប៉ុងផងខ្ញុំមិនជឿលើនឹងលោកអ្នកដឹងទេខ្ញុំជាមនុស្សម្នាក់ដែលមានចរិតរឹងរូសខ្ញុំអត់ជឿលើនឹងទេខ្ញុំអត់ជឿអាដែងទៅទេះដៃជ័យយោលោកប្រធានដ៏អង្អាចក្លាហានខ្មែរក្រហមសត្វមនុស្សស៊ីវិល័យប្រជាធិបតេយ្យគេអត់ស្រែកអញ្ចឹងទេណាជ័យយោលោកប្រធានជាបុកកាមេរ៉ាអត់សំបីតែឆ្កែខ្ញុំក៏ខឹងដែរកាលណាខ្ញុំណាបានតែខ្ញុំកាលណាខ្ញុំណាសំទោសខ្ញុំឲ្យចាំខ្ញុំចាញ់ទៅចាំតែទៅសំបីតែឆ្កែក៏ចេះជូតជើងដែរណាឆ្កែខ្ញុំមកវិញចេះជូតជើងជូតអីតាមទៅមិនញ៉ៃញ៉ៃបង្រៀនបដៅឲ្យចេះដឹងចាំមកថាខ្ញុំអត់មានជំនឿបងប្អូនខ្ញុំអត់មានជំនឿអីជ័យលោកប្រធានជាវៈចឹងតែអត់ទេអត់បានកើតឲ្យតែស្រែក
ឲ្យតែស្រែកលើកតម្កើងខ្លាំងពេកអាមនុស្សអស់ហ្នឹងវាខ្លាយទៅជាមនុស្សស៊ីជោខ្ញុំអត់ជឿរឿងហ្នឹងហើយអញ្ចឹងលោកអ្នកជួយរមមើលលោក James Sock អីទៅរមណាខៃលូណា James Sock ទៅរមអីអញ្ចឹងតាំងពី91មកណាសេនុអីខ្ញុំធ្លាប់ជួបធ្លាប់អីចឹងប៉ុណ្ណាខ្ញុំមិនទេហ៊ុនសែនខ្ញុំតាំងពីហ៊ុនសែនឡើងកាន់អំណាចពី91មកខ្ញុំដូចជាមិនដែរមិនដែរបានចូលរួមជាមួយហ៊ុនសែនហ្នឹងចូលរួមតែម្ដងគាត់នៅពេលដែល SNC គេមកញូវយ៉កអា4ភាគីហ្នឹងគេមកញូវយ៉កក្រោយការចោះហត្ថលេខាកិច្ចព្រមព្រៀងទីក្រុងប៉ារីសហ្នឹងខ្ញុំចូលរួមនៅក្នុងពិធីលៀងសាយភោជតែបើហ៊ុនសែនមកអីខ្ញុំអត់ដែរស្អប់ខ្ពើមគណៈបកប្រជាជននិយាយតាមត្រង់ដែរណាប៉ុន្តែពេលដែលហ៊ុនសែនមកក្រុងញូវយ៉កក្រោយអីខ្ញុំមិនដែរបានចូលរួមខ្ញុំមិនដែរបានចូលរួមសូម្បីតែគេចោទខ្ញុំថាខ្ញុំជាពួក CPP ខ្ញុំមិនដែរបានចូលរួមទេខ្ញុំមិនដែរបានចូលរួមណាខ្ញុំមិនដែរបានចូលរួមក្នុងពិធីអស់ហ្នឹងហើយបើខាងគណៈបកប្រឆាំងវិញទាំងហ្វុងសិនប៉ិចទាំងគណៈបកសំរងស៊ីទាំងគណៈបកសំគ្រោះជាតិខ្ញុំមិនដែរបានចូលរួមនេះខ្ញុំបានចូលរួមម្ដងអត់ទេអត់ទេអត់បានចូលរួមទេតាមខ្ញុំចាំខ្ញុំអត់មានបានដែរបានចូលរួមទេព្រោះខ្ញុំជាមនុស្សម្នាក់មិនសូវចូលចិត្តញ៉ែជាមួយគេហើយណាមួយណាណាខ្ញុំមិនសូវចូលចិត្តខ្ញុំមិនសូវចិត្តចូលចិត្តញ៉ែជាមួយគេអឺជប់លៀងពួក CPP ពួក CPP ជប់លៀងនៅស្រុកអាមេរិកនេះខ្ញុំដូចជាចូលរួមម្ដងមានចូលរួមម្ដងជាមួយគេកាលនឹងទៅជាមួយពួកម៉ាក់ឡានជាមួយគ្នាក៏គេទៅម្ដុំហ្នឹងអត់ដឹងថាគេមានពិធីជប់លៀងក៏ទៅទៅចូលទៅជប់លៀងជាមួយគេតែក៏អត់មានបានដែលរំអីមកអត់ដែលបានរំបានអីទេពេលព្រមមិនសូវជឿរឿងហ្នឹងទេណាបើរំគឺទៅរាត្រីសមោសអីហ្នឹងមិនទៅណាឬក៏ពិធីមង្គលការអីទៅប៉ុន្តែឲ្យទៅរំក្នុងឆាកនយោបាយអីដូចមិនទេមិនមែនមានន័យថាខ្ញុំនឹងវាល្អល្អាចអីទេណាមិនមែនមានន័យថាខ្ញុំវាគ្រាន់បើជាងអស់លោកទេមិនមែនមានន័យអញ្ចឹងទេគ្រាន់តែថាខ្ញុំវាមិនដែលមិនដែលហើយក្រោយពីថ្ងៃព្រឹត្តិការចាប់កម្មសខាមកខ្ញុំតែងតែនិយាយប្រាប់ភរិយាខ្ញុំថារឿងរំច្រៀងអីពិបាកបើគិតបានគិតទៅបើគិតបានគិតទៅមិនមែនថាអត់សោះទេប៉ុន្តែបើគិតបានគិតទៅប្រសពខ្មែរវាអញ្ចឹងយើងនិយាយបញ្ហាសង្គមអីបបួលខ្មែរឲ្យយកចិត្តទុកដាក់រឿងប្រទេសជាតិអីយើងកុំបង្ហាញថាយើងនឹងវាដូចថាលហើយលរហូតណាមិនមែនថាយើងមិនចេះសុបាយទេបងប្អូនប៉ុន្តែយើងកុំបង្ហាញឲ្យជនរួមជាតិយើងថាយើងវាលហើយតែរហូតយើងវាសុបាយតែរហូតអញ្ចឹងយើងកុំឲ្យគ្នាទៅតូចចិត្តបើអ្នកខ្លះក៏ត្រូវគេវាយខ្លះខ្លះទៅត្រូវគេចាប់ដាក់គុកអញ្ចឹងដែរយើងមានសេចក្តីអាណិតអាសូរដល់ជនជាតិយើងក៏កុំបង្ហាញពេកជាពិសេសទៅថតដាក់ Facebook ឲ្យគេឃើញរំចេះបើពីមុនបញ្ហាហ្នឹងអាហ្នឹងខ្ញុំមានមែននៅក្នុង Facebook ខ្ញុំមានថតរំថតអីចឹងមែនពិតណាតែដល់វាមានបញ្ហាអញ្ចឹងខ្ញុំក៏កាត់បន្ថយភ្លាមណាអានេះគឺជាខ្ញុំនិយាយតែត្រង់ត្រង់ឯងលោកអ្នកបើសិនជាឃើញខ្ញុំនិយាយទៅវាខុសក៏ជួយកែខ្ញុំផងណាក៏ជួយកែខ្ញុំផងអញ្ចឹងអ្វីដែលបាននិយាយនៅក្នុងថ្ងៃនេះគឺតកតងនឹងប្រធានបទមួយឈ្មោះថាអ្វីគឺនយោបាយណាអ្វីគឺនយោបាយអញ្ចឹងហើយចំណែករឿងថ្ងៃលោកហ៊ុនសែនថ្ងៃនេះខ្ញុំតាមដានរឿងលោកហ៊ុនសែនដែរប៉ុន្តែវាអត់ទាន់មានដំណឹងណាគ្រាន់តែដំណឹងចុងក្រោយថាលោកហុងលឹមបានចេញវីដេអូបបួលបងប្អូនខ្មែរធ្វើបាតកម្មណាប្រឆាំងនឹងវត្តមានរបស់លោកហ៊ុនសែននៅប្រទេសអូស្ត្រាលីប៉ុន្តែខ្ញុំប្រមូលព័ត៌មានអត់ទាន់បានក៏មិនអាចណាមិនអាចនិយាយអីច្រើនទេហើយរឿងលោកសំរងស៊ីខ្ញុំជំរាបនៅឃ្លីបមុនយកមិញហើយថាសឹងថាមិនលើកមកនិយាយព្រោះនិយាយអស់ហើយបងប្អូនដឹងពីលោកសំរងស៊ីអស់ហើយប្រជាប្រិយលោកសំប្រជាប្រិយភាពលោកសំរងស៊ីសប្តាហ៍ថ្ងៃធ្លាក់ចុះធ្ងន់ណាធ្លាក់ចុះធ្ងន់ណាតែចុះធ្ងន់ណាពីពលលោកសំរងស៊ីគាត់ស្មាតទោសគាត់ខ្ជិលធ្វើការគាត់ចេះតែប្រឡំច្រើនពេក
ដល់អញ្ចឹងទៅប្រជាជនខ្មែរយើងក៏លែងជឿគាត់ណាលែងជឿគាត់ទៅហើយចំណាយលោកហ៊ុនសែនចាំមើលដល់គាត់ទៅអូស្ត្រាលីបងប្អូនខ្មែរយើងទទួលគាត់យ៉ាងណាណាណាខ្មោចជន់មាត់គាត់ឥឡូវគេដុតរូបគាត់ដូចផ្ទះអញ្ចឹងណាអានឹងអញ្ចឹងតើសំរងស៊ីមានម្ដាយជាជនជាតិអ្វីដែរខ្មែរអ្នកគ្រូអែមគាត់ខ្មែរគាត់ខ្មែរទេមានគេចោទគាត់ថាយួនអីអត់ទេខ្ញុំអត់ជឿអ្នកគ្រូអែមគាត់ខ្មែរលោកសំរងស៊ីជាខ្មែរបើយួនខ្ញុំទេបើចង់ដឹងអ្នកណាយួនខ្ញុំហ៎កាលនៅស្រុកខ្មែរគ្រួសារខ្ញុំមានភោជនីយដ្ឋានអាហារយួនណាគ្រួសារខ្ញុំមានហាងលក់បាញ់ហ້ອຍលក់អីហើយពេលសម័យសាធារណរដ្ឋកូនសាស្ត្រធ្វើបាតកម្មពេលណាក៏វាយហាងខ្ញុំទៅជាផេះដែរបងប្រុសខ្ញុំគាត់ជាប្រធាននិស្សិតប្រធានសាស្ត្រពេលបាតកម្មណាកឹមសណិតកឹមសណិតឯងអីក៏ប្រហើនដែរចង់ឲ្យខ្ញុំដេញចាញ់ហ៎រៀនសូត្រទៅក្មួយកុំឆ្លើយណារៀនសូត្រទៅកុំប្រើសេរីភាពអញ្ចឹងឲ្យបានជាក្មួយឯងធ្វើកញ្ចេះរបស់កុំនេះបើក្មួយឯងអត់យល់ក្មួយឯងអត់ចេះប្រើសេរីភាពក្មួយឯងកុំប្រហើនសេរីភាពគឺការគោរពណាផ្លូវលេខ1អំបលយកឲ្យទេផ្លូវព្រះអង្គឌួងវា between លេខ2និង2កន្លះអឺពេលសម័យឋានធិរដ្ឋឲ្យតកូនសិស្សបះបោវាយចិនផ្ទះខ្ញុំគេដុតឆេះអស់ហាងខ្ញុំគេដុតឆេះអស់ដល់ពេលណាអឺដល់ពេលដល់ពេលបងប្រុសខ្ញុំគាត់មកវិញគាត់មកពីបាតកម្មវិញម៉ែខ្ញុំគាត់សួរកថាកូនឯងកូនឯងប្រធានសិស្សប្រធាននិស្សិតណាកូនហើយចុះមិនបានជាលបរស៊ីម៉ែគេដុតឡើងឆេះអស់អញ្ចឹងបងប្រុសខ្ញុំអត់ដែរហ៊ានមាត់ទេណាហើយបងប្រុសខ្ញុំមិនដឹងហ៊ានចែងមុខមកការពារមុខរបរគ្រួសារផងឲ្យកូនសិស្សវាយឡើងខ្ទេចខ្ទេចរាល់ដងវាយឡើងខ្ទេចខ្ទេចផ្ទះខ្ញុំឲ្យតែគេវាយចិនគឺផ្ទះខ្ញុំត្រូវគេវាយខ្ទេចណាគេវាយខ្ទេចស្ថានុយគេវាយដុតផ្ទះខ្ញុំខ្ទេចបងដុតហាងខ្ញុំនៅមុខរោងកុនហាប់ឈុននឹងដុតឆេះតលោមពីព្រោះអីពីព្រោះហាងខ្ញុំយីហោសៀងលីផ្ទះលោកបាញ់ហយណាឲ្យណាអ្នកចិននៅជុំវិញនឹងអីគេដឹងថាខ្ញុំខ្មែរប៉ុន្តែខ្មែរស្មើនឹងខ្ញុំនឹងយួនស្មើនឹងគ្រួសារនឹងខ្ញុំមុំណាណាដូចគេស្មើតែពួកគូសាខ្ញុំនឹងយួនម្ដាយខ្ញុំក៏កើតនៅស្រុកឯកើតក៏ពាក់កាវបងប្អូនស្គាល់កាវទេស្គាល់កាវទេមិនក្រវិលទេកាវកាវគឺគេចោះតិចអញ្ចឹងវាវែងអញ្ចឹងគេយកសោកនោះណាណាអ្នកបាត់ដបងគេថាម៉ែខ្ញុំយួនកូនសិស្សហ្នឹងណាថាម៉ែខ្ញុំយួនម៉ែខ្ញុំយួនឯណាម៉ែខ្ញុំអ្នកស្រុកឯកើតអ្នកស្រុកឯកើតពាក់កាអើយខ្ញុំនេះបងប្អូនខ្ញុំសិតតអ្នកឆ្លាញ់ជាតិបាតកម្មម្ដងផ្ទះឆេះអស់លីងគេយកតុកយកទៅក្រូចអីយកមកបោកបែកអស់នៅមុខផ្ទះនឹងគ្មានណាមកជួយទេណាណាបងប្រុសខ្ញុំដែលធ្វើតាហ៊ាននឹងក៏ឡៃលវលច្បាំងនោះទៅអត់បានមកជួយឪពុកមីខ្ញុំដែលធ្វើកេងធ្វើប៉ូលីសនឹងក៏អត់មានពេលមកជួយឲ្យតែពេលណាកូនសិស្សខឹងនឹងចិនកូនសិស្សបាទដូចតែគោលអញ្ចឹងកៅណាណាសែនម្ដាយខ្ញុំគាត់ពាក់កៅហើយគេថាគាត់យួនណាគេថាគាត់យួនណាម្ដាយខ្ញុំពាក់កៅគេថាគាត់យួនកំសត់ណាអញ្ចឹងណាខ្មែរយើងត្រូវគេបោកណាបងប្អូនខ្មែរយើងត្រូវគេបោកដល់ត្រូវគេបោកអញ្ចឹងទៅយើងអត់ដឹងអីទេដូចក្មួយយើងមកដល់ជេរគេយើងអត់ដឹងអីនៅចិត្តអីគេវាយបែកក្បាលណានៅចិត្តនេះគេវាយបែកក្បាលមកជេរគេអញ្ចឹងភ្លើអត់ដឹងអីទេអត់ដឹងអីទេអាងតាមានអាងតាណែតអាងតាមាន
អង្គតែមានអង្គតណែតអង្គតែមានសេរីភាពមកជេរគេចូលមកជេរគេណាចូលមកជេរគេណាអង្គតែមានអង្គតណែតអង្គតែមានអីហ្នឹងចូលមកជេរចូលមកជេរបាទគ្រូសាខ្ញុំគេចោទថាយួនគេចោទថាយួនដោយសារតែម្ដាយខ្ញុំគាត់ពាក់កាវណាបាទនេះចាំខ្ញុំឲ្យមើលមុខម្ដាយខ្ញុំเนี่ยน้องป้อนมือนี่ม่ได้ខ្ញុំอ่ะติดจะลําถ้าខ្ញុំចិនទៀតព្រោះកាលហ្នឹងសម័យខ្ញុំកាលហ្នឹងវាអត់មានភោជនីយដ្ឋានខ្មែរដល់អញ្ចឹងដល់ទៅស៊ីកានៅភោជនីយដ្ឋានចិនហ្នឹងវាមានអសរចិនអញ្ចឹងណាឃើញទេខ្ញុំម្ដាយខ្ញុំអ្នកណាគេចោទថាយួនណាគិតមកអញ្ចឹងបានថាប្រវត្តិសាស្ត្រវប្បធម៌ប្រពៃណីការចេះដឹងរឿងខ្មែរខ្ញុំខំប្រឹងរៀនឲ្យចេះឲ្យដឹងពីពួកខ្ញុំស្រឡាញ់ខ្មែរខ្ញុំចង់ធ្វើជាខ្មែរសម័យលន់នល់ឲ្យតវៃចិនតែខ្ញុំខ្ទេចបាទហើយអ្នកស្រុកឯកើតណាអ្នកស្រុកឯកើតមានឈ្មោះចំណាំមើលដូចប្រពន្ធហ៊ុនសែនអីគេថាគាត់នឹងយួនប្រពន្ធហ៊ុនសែនមិនមែនយួនទេអ្នកស្រុកឯកើតឈ្មោះ3ម៉ាត់បាទអ្នកស្រុកឯកើតឈ្មោះ3ម៉ាត់អ្នកស្រុកអេឡិចឈ្មោះតែ2ម៉ាត់ទេអ្នកខ្លះគេថាដូចថាខាងស្រុកឯកើតលេមេកុងអីចឹងគេថាកាត់ចិនអីចឹងណាខ្ញុំនេះហីបើតាមខ្ញុំគិតទៅខ្ញុំចេះចិនជាអីអញ្ចឹងប៉ុន្តែបើគិតទៅខ្ញុំចិន 1% អញ្ចឹងសម 1% ចុះណាពេលពួកខ្ញុំទៅដើរលេងស្រុកចិនស្រុកចិនខ្ញុំចុះឡើងសឹកស្បែកជើងណាខ្ញុំឡើងចុះស្រុកចិនញយណាណាតឹងឯកើតតឹងឯលិចម្ដាយសឹកនៅណាសឹកហ្នឹងអូម្ដាយខ្ញុំគាត់ទទួលមរណភាពហើយម្ដាយខ្ញុំគាត់ស្លាប់ហើយទៀតម្ដាយខ្ញុំស្លាប់ហើយដាខ្ញុំស្លាប់ហើយតែខ្ញុំនឹងចេះចិនជាអីចឹងមែនប៉ុន្តែខ្ញុំចេះចិនជាអីមែនប៉ុន្តែនិយាយរឿងចិនវិញ 1% ខ្ញុំចេះចិនខ្ញុំប្រពៃនេះចិនស្រុកចិនខ្ញុំដើរអនវិញទេខ្ញុំអត់ចាំបាច់ទេខ្ញុំដើរដូចចិនខ្ញុំទៅស្រុកចិនខ្ញុំដើរដូចអីចឹងខ្ញុំទៅតាណាតាណីបានបន្តែខ្ញុំមិនមែនចិនទេខ្ញុំខ្មែរហើយមុខខ្ញុំនៅវីដេអូនេះរៀងសរបន្តិចតាមពិតខ្ញុំសបល់សណ្ដែកបាយសបល់សកមខ្ញុំគេច្រឡំនៅក្នុងកប៉ាល់ហោះឯងគេច្រឡំតែខ្ញុំហ្វីលីពីនអីចឹងអញ្ចឹងបានថាការសិក្សាណាបងប្អូនការសិក្សាការយល់ដឹងណាការសិក្សាការយល់ដឹងការលាតត្រដាងដើម្បីសេចក្តីល្អដើម្បីសេចក្តីពិតដើម្បីឲ្យខ្មែរយើងបានយល់បានចេះដឹងច្រើនកុំឲ្យតែឆ្លោះគ្នាគ្មានឈប់ណានៅក្នុងសម័យសេនុបងជីដូនមួយខ្ញុំពីរនាក់ត្រូវគេយកទៅសម្លាប់ប៉ូលីសសម្ងាត់របស់សេនុចាប់បងជីដូនមួយខ្ញុំពីរនាក់ទៅសម្លាប់ដោយចោទប្រកាន់ថាជីដូនមួយខ្ញុំពីរនាក់នេះជាខ្មែរក្រហមតាមការពិតបងជីដូនមួយខ្ញុំពីរនាក់អត់ដែលបានធ្វើខ្មែរក្រហមតន្តិចសោះចុះម៉េចបានសម័យសេនុគេចាប់ពីព្រោះបងជីដូនមួយខ្ញុំពីរនាក់ហ្នឹងគាត់មានសង្សារហើយហើយកូនលោកធំនៅក្នុងខេត្តហ្នឹងគេចង់បានបងខ្ញុំតែបងខ្ញុំអត់ស្រឡាញ់គេឪពុកគេខឹងឪពុកគេជាប្រតិភូជារាជប្រតិភូគេប្រើខ្សែរយៈគេចោតបងជាដូនមួយខ្ញុំថាជាពួកក្រហមគេចាប់យកទៅសម្លាប់អត់មានធ្វើអីសម្លាប់ចោលមករត់តែខ្មោចមិនឃើញផងសម័យសែននោះគេចាប់យកទៅសម្លាប់ដោយគេយកផោះតាងតែមួយទេ
បងប្រុសខ្ញុំទទួលសញ្ញាបត្រវិស្វករកសិកម្មបងចដូនមួយខ្ញុំទទួលសញ្ញាបត្រវិស្វករខាងកសិកម្មនៅប្រទេសចិនប្រជាមានិតលោកជូអេងឡាយមកចែកសញ្ញាបត្រឲ្យផ្ទាល់ពីពួកកាលហ្នឹងចិនតាក់ទងខ្មែរណាដល់អញ្ចឹងបងប្រុសខ្ញុំទទួលសញ្ញាបត្រវិស្វករកសិកម្មនៅប្រទេសចិនហើយលោកជូអេងឡាយគាត់ណាលោកជូអេងឡាយគាត់ចែកបញ្ញាបត្រឲ្យរូបមួយសន្លឹកហ្នឹងម្ដាយធំខ្ញុំគាត់យកទៅតាំងនៅផ្ទះគាត់អត់ដឹងអីសោះគេយកទោសដោយសារអញ្ចឹងអារឿងចោតគ្នាសម័យសពថ្ងៃនេះណាវាកើតមកយូរហើយដែរបងប្អូនប៉ុន្តែវាមិនឈួតដោយសពថ្ងៃឥឡូវនេះឈួតមែនតើឈួតខ្លាំងណាស់បងប្អូនអើយរឿងចោតគ្នាសម័យហ្នឹងគេយករូបថតបងចដូនមួយខ្ញុំមកសន្លឹកហ្នឹងធ្វើជាផោះតាងចាប់បងចដូនមួយខ្ញុំទៅដាក់គុកងឹតហើយស្លាប់ចោលចដូនមួយម្នាក់ទៀតមិនដឹងជាគេចោតរឿងអីស្រាប់គេចាប់យកទៅអត់មានបានដែលធ្វើក្រហមតាំងតិចសោះសូម្បីតែនៅក្នុងសមាគមនិស្សិតក្រហមក៏មិនដែលផងប៉ុន្តែជាធម្មតាខ្មែរយើងសម័យហ្នឹងទៅរៀននៅអឺរ៉ុបខាងកើតហើយគាត់ហ្នឹងគាត់ទៅរៀននៅនេះគាត់ទៅរៀននៅប្រទេសសូវៀតគាត់ជាវិស្វករសំណង់គាត់ត្រឡប់មកវិញក្រោយមកគេចាប់គាត់គាត់ដឹងថាមូលហេតុដែលគេចាប់គាត់ហ្នឹងមូលហេតុដែលគេចាប់គាត់ហ្នឹងគឺកូនកមុំលោកធំស្រឡាញ់ចាហាវណាអញ្ចឹងអារឿងចោតប្រកាន់នេះសម្រាប់ហ្នឹងវាកើតយូរហើយប៉ុន្តែវាមិនឈួតដល់ថ្នាក់ឥឡូវនេះឥឡូវនេះឈួតខ្លាំងមែនតើបងប្អូនងាប់គេងាប់ឯងអស់គ្មានសល់ទេនឹងអញ្ចឹងណាតែបងខ្ញុំចដូនមួយមួយនោះកូនស្រីរបស់រាជប្រតិភូព្រះជាអ្នកចក្រកម្ពុជាស្រឡាញ់តែយើងមិនស្រឡាញ់គេព្រោះយើងមានសង្សារហើយណាលោកពូយួននឹងចិនខុសអ្វីបានជាខ្មែរស្អប់យ៉ាងនេះมันជាពិតប្រមាណនេះក្មួយការស្អប់ខ្ពើមរវាងជនជាតិគឺដោយសារគេបញ្យុះទេក្មួយអើយដូចខ្ញុំមិនដែលស្អប់យួនមិនដែលស្អប់ចិនទេគ្រាន់តែប្រុងប្រយ័ត្ននឹងយួនវាមាននយោបាយមិនល្អចំពោះប្រទេសយើងណាតែប៉ុណ្្នឹងឯងក្មួយតែបើឲ្យស្អប់ឲ្យខ្ញុំមិនស្អប់ទេអញ្ចឹងហើយបានខ្ញុំចូលចិត្តរៀនភាសាណាខ្ញុំជាមនុស្សដែលចូលចិត្តរៀនភាសាបរទេសណាហើយខ្ញុំជាមនុស្សចូលចិត្តសិក្សាអំពីសង្គមប្រពៃណីរបស់បរទេសខ្ញុំមិនដែលស្អប់អ្នកណាទេណាក្នុងចឹងឥឡូវនេះគេកំពុងចោទថាលោកជេមសុកជាយួនមែនទេពូចោទអីក៏ចិត្តស្មោះហើយចោទមិនក៏ខ្ញុំវាមិនមានបញ្ហាដែរណាខ្ញុំចង់ចេះយួនសឹងអីនិយាយលាក់បាំងអីសប្ងៃទួយហុងវៀតហើយរៀនយួនមិនបានបើមានពេលខ្ញុំរៀនភាសាយួនមួយឲ្យចេះខ្ញុំចេះចិនខ្ញុំចង់រៀនភាសាសៀមឡើងវិញរៀនភាសាថៃឡើងវិញខ្ញុំចេះអេស្ប៉ាញ៉ុលខ្លះអីចឹងខ្ញុំចង់រៀនភាសាបារាំងអីខ្ញុំជាមនុស្សអ្នកចូលចិត្តរៀនភាសាខ្ញុំអត់ខ្លាចអ្នកណាចោទខ្ញុំជាស្អីទេខ្ញុំមិនខ្លាចពីព្រោះខ្ញុំជាពលរដ្ឋមហាអំណាចណាខ្ញុំជាពលរដ្ឋមហាអំណាចខ្ញុំអត់មានខ្លាចទេសុំទោសខ្ញុំឲ្យឆ្កែចូលតិចរំខានតាដល់ហើយបាយអាមួយនេះវិញពោះអីនេះមកលេខជើងជុំជើងស្អាតជុំជើងជុំជើងនេះជុំជើងវិស័យទៅជុំជើងស្អាតមកហូបនៅនោះមានណាអូខេកុំរំខានតាកុំរំខានតាដឹងហើយតែនឹកឆ្កែខ្ញុំវានឹកខ្ញុំវាទៅមកពីក្រៅបាទអញ្ចឹងលោកអ្នកប្រុសស្រីយើងឃើញថាការសំណេះសំណាលចុងក្រោយនេះខ្ញុំបានលើកពីប្រធានបទមួយទៅថាអ្វីគឺនយោបាយមិនអញ្ចឹងណាហើយមកដល់នាទីនេះក៏វាល្អហើយស្ថានចេះភាសាបរទេសល្អអាពួកអាខ្មែរក្រហមភ្លើមែនតើវាចាប់អ្នកចេះយួនវាយចោលតអស់ដល់ពេលយួននិយាយទៅអូវាស្ដាប់អត់បានទេយួនវាយវាឡើងលបើកដោយសារអាភ្លើហ្នឹងណាហើយអាអ្នកចេះយួនពិតប្រកបដោយប្រពន្ធអៀងសេរីណាប្រពន្ធអៀងសេរីវាចេះយួនពិតប្រកប
ប៉ុន្តែមីមួយនឹងវាជារនុកហ្មងណាវាជារនុកយួនណាណាពួកអៃអៀងសេរីអីនេះពួកនេះសិតពួកអាកាត់យួនណាពួកអៃអៀងសេរីអីនេះណាសិតពួកអាកាត់យួនវាមកដូរបញ្ជីជាតិនៅខេត្តព្រៃវែងវាដាក់ថាវាកើតឆ្នាំ1130អីអៃអៀងសេរីនេះវាកាត់យួនទេវាមកអាសុនសេននេះក៏យួនដែរណាសិតយួនទេអញ្ចឹងហើយបានជាវាចោតខ្មែរថាយួនងាយណាស់ហ្នឹងពពុះពួកវាសិតយួនណាអាជួនមុំអាជួនជឿណាជួនប្រសិទ្ធអាជួនជុំវិញនេះណាសិតតែកពូជយួនទេណាបាទហឹមមកតែមើលឆ្កែទៀតលោកអើយលោកទៅណាបាត់ហើយទៅណាបាត់ហើយបាទអញ្ចឹងខ្ញុំបាទសូមជំរាបលាបងប្អូនសិនណាណាហ្នឹងហើយចាំថ្ងៃក្រោយចាំបង្ហាញខ្ញុំបាទជំរាបលាសូមសុខសួស្តីសិរីមង្គលបានសុខសប្បាយនៅចុងសប្តាហ៍ហើយអ្វីអ្វីដែលខ្ញុំបាទនិយាយនេះកន្លែងណាដែលល្អយកទៅពង្រីកការសិក្សាថែមទៀតកន្លែងណាដែលមិនល្អទេក៏ទុកចោលទៅសូមអរគុណសូមជំរាបលា